ជាទូទៅកាលពីម្សិលមិញលុយសម្រាប់មនុស្សសាហាវជាងអ្វីៗទាំងអស់មានពេលខ្លះសម្រាប់រហូតដល់រាប់ពាន់រាប់លានអ្នកក៏មានដែរខ្ញុំគ្រាន់តែចង់ឲ្យប្រិយមិត្តទូរទស្សន៍សោណារាអ្នកដែលនិយមតាមដានទូរទស្សន៍សោណារានឹងថៃជូបានណេះចង់ចែកចម្លែកនៅចំណេះដឹងខ្លះខ្លះទីមួយមិនមែនយើងស្អប់លុយហើយសម្បត្តិមានត្រូវដុតលុយចោលឬក៏ឈប់ចាយលុយឬក៏ឈប់ចង់បានលុយនោះទេត្រូវតែខិតខំប្រឹងប្រែងរកស៊ីធ្វើការដើម្បីកសាងហិរញ្ញវត្ថុគ្រួសារឲ្យល្អអានេះទីមួយនេះមិនមែនជំទាស់ជាមួយលុយទេមានលុយកាន់តែច្រើនកាន់តែល្អបើយើងចេះប្រើប្រាស់វាកុំឲ្យលុយខ្លាយទៅជាទីសយើងអរវាជាទិសកោរបស់យើងខ្មែរប៉ុន្តែកុំឲ្យយើងជាទិសកោរបស់លុយចឹងទីមួយខ្ញុំមិនមែននិយាយឲ្យបងប្អូនឈប់ស្រឡាញ់លុយទេត្រូវតែប្រឹងប្រែងរកស៊ីធ្វើការដើម្បីណេះរឹងមាំហិរញ្ញវត្ថុខ្មែរហូបទីនេះយើងជាពិសេសខ្ញុំចង់និយាយសំខាន់រឿងលុយនិងមិត្តភ័ក្តិលុយនិងការរកអានរឿងលុយដែលមានរឿងរាប់ពាន់ទៀតខ្ញុំមិនចង់និយាយទេព្រោះនរណាណាក៏មើលឃើញដែរខ្ញុំចែករំលែករឿងគីមលីយូបងប្អូនខ្ញុំនិយាយទៅបងប្អូនគឺជឿមិនជឿនេះជារឿងបងប្អូនមិនមែនខ្ញុំនៅស្រុកបារាំងឬខ្ញុំនៅស្រុកអាមេរិកទេណាកាលពីខ្ញុំនៅស្រុកខ្មែរអ្នកចាប់លុយសោណារាប្រហែលជាមិនក្រោម1000ដុល្លារទេបងប្អូនជឿបើយកក្រោម1000ដុល្លារអ្នកចាប់លុយសួរថាខ្ញុំមានដែលទាទេអេខ្ញុំទាដែរណ៎ណែប៉ុន្តែភាពច្រើនអត់បងប្អូនថាអីចុះលោកគ្រូចិត្តល្អមែនវាមិនដែលមានពីណាចាប់បងប្អូនណាមិត្តភក្តិខ្ញុំធ្លាប់មានរឿងធំមួយមែនទេមានរឿងធំត្រង់ថាយើងនៅក្រក្រនេះគ្នាខ្ញុំនៅស្រុកខ្មែរគេខ្ចីម៉ូតូខ្ញុំទៅពេញមហូបទៅនៅស្រុកនៅរៀនហ៎គេយកទៅប្រចាំបាក់ហើយទៅសម្លាប់គេមិនកើតបងប្អូនខ្ញុំអត់អីទេអត់ទៅបានមានតែយើងទៅលក់បងប្អូនអត់អីជីទៅធ្វើការអានោះខ្ញុំនិយាយរឿងមួយប៉ុន្តែបងប្អូនណាខ្ញុំនៅតែនិយាយរឿងមួយគឺរាប់អានមិត្តភាពនិងខ្ចីលុយតែខ្ញុំនិយាយរឿងខ្លួនឯងនេះគ្រាន់តែជាការចែករំលែកបទពិសោធន៍ថារហូតដល់យុវជនអ្វីជាតៃមានអ្នកចាប់លុយខ្ញុំរហូតមកទល់ឥឡូវនៅស្រុកខ្មែរជាង1000ដុល្លារខ្ញុំនិយាយតែចឹងហើយខ្ញុំនិយាយមុខសៅទេមិនថាមិនព្រោះលុយអត់ត្រួតត្រាខ្ញុំបានទេមានរឿងខ្លះដែលកើតហើយគឺខ្ញុំវាត្រូវតែកើតតែដោះអាចចេញមកផ្លេចចោលជាពិសេសដែលច្រើនជាងគេគឺគេយកម៉ូតូខ្ញុំទៅលក់ទៅប្រចាំថាមានសមឲ្យបានទេបាទបើខ្ញុំទៅវិញទាត់ធាក់គាត់កើតអត់មានរឿងប៉ិតមួយណារឿងប៉ិតអានេះអត់ធំជាងគេប៉ុន្តែរឿងតូចតូចខ្ញុំនិយាយទៅដែលបោកទៅខ្ញុំអង្គុយមុននឹងខ្ញុំនិយាយនេះណាខ្ញុំអង្គុយគិតថាខ្ញុំអង្គុយមុនផ្សាយផ្ទាល់ហ្នឹងហើយជាអង្គុយនេះចុចតាំងពីខ្ញុំ
ធ្វើការមកនៅក្នុងស្រុកខ្មែរទេមិត្តភក្តិគឺខ្ញុំអត់ឲ្យខ្ចីលុយទេមិនឲ្យខ្ចីលុយទេអានេះជាចរិតខ្ញុំមួយម៉េចតាំងពីខ្ញុំមានបទពិសោធន៍ខ្ញុំមិនឲ្យខ្ចីលុយហើយខ្ញុំប្រាប់បងប្អូនថាកុំឲ្យមិត្តភក្តិនិងមនុស្សរាប់អានមិនសំដៅទៅលើមិត្តភក្តិទេមិត្តភក្តិនិងមនុស្សរាប់អានកុំឲ្យខ្ចីលុយឲ្យសោះបើទល់ឲ្យខ្ញុំមានគេខ្ចី100តាំងពីនៅធ្វើគ្រូហ្នឹងមានគ្រូនៅចាប់លុយខ្ញុំតាតែខ្ញុំតែមកអាកម្មខ្ញុំនិយាយចឹងខ្ញុំមានតែខឹងគាត់អីណាសុំទោសគាត់ខ្ញុំអត់និយាយឈ្មោះផងមានគ្រូចាប់លុយខ្ញុំបងប្អូនយុសមិនធឹងបែរតែខ្ចី100ចឹងទៅខ្ញុំអត់ទេខ្ញុំថាខ្ញុំមាន30ឬក៏ខ្ញុំមាន20មែនទេខ្ញុំមិនមែនថាឲ្យទេណាខ្ញុំថាឥឡូវខ្ញុំមានប៉ុណ្ណេះណាយកទៅគេថាអើយអរគុណហើយចាំមើលតែអាទិត្យក្រោយពីថ្ងៃទៀតចាំឯងសងវិញខ្ញុំមិនដែលរំពឹងថាបានចង់បានទេបងអូនលេងពេងស្រុកមែនទេខ្ញុំមិនដែលរំពឹងថាខ្ញុំចង់បានទេណាបើរអ្នកនឹងខ្ចីលុយខ្ញុំ50ខ្ចីលុយខ្ញុំ100ខ្ញុំមិនដែលឲ្យមិនដែលឲ្យមកហើយខ្ញុំជឿថាមនុស្សយើងនឹងមិនខ្លាចដោយសារតែយើងមិនឲ្យលុយខ្ចីទេមនុស្សត្រូវតែតល់ច្រកដើម្បីកើនប្រាជ្ញាខ្ញុំនៅមានជំនឿសំបីតែរហូតឥឡូវនេះមែនទេខ្ញុំអ្នកមិត្តភក្តិបងប្អូនក៏ដោយខ្ញុំអត់ឃើញអានឹងតល់ច្រកខ្ញុំលូកដៃទៅភ្លាមទេតល់តែតល់ច្រកណាស់ព្រោះតល់តែអ្នកនឹងដោះអីលែងចេញដោះអីលែងចេញឲ្យបណ្ដោយមែនទេខ្ញុំធ្លាប់មិត្តភក្តិខ្ញុំច្រើនណាស់ដែល20ដុល្លារ30ដុល្លារ20ដុល្លារ30ដុល្លារបើសរុបទៅណាបងប្អូនតែខ្ញុំរាប់ទៅជាង40ដងខ្ញុំរាប់ជាង40ដងជាងបានថាខ្ញុំថាជាង1000មានអ្នកថា10ដុល្លារអីចឹងទៅមែនទេ10ដុល្លារមាន20ដុល្លារអាចច្រើននេះគេ20ដុល្លារមែនទេហើយមិត្តភក្តិខ្ញុំនៅធ្វើគ្រូគួយដឹងថាខ្ញុំស្រួលនោះណាហាបានមែនសូមរាប់ហាបានណាឲ្យតែមានបើតែឲ្យខ្ចីទេបើថាសុំខ្ចី100ដឹងថាអត់ឲ្យដល់ហ្មងអញ្ចឹងមនុស្សណាហើយខ្ញុំមិនដែលខ្វល់ខ្ញុំមិនដែលចិត្តទៅជាប់ជំពាក់ជាមួយអាលុយនៃ20ដុល្លារ30ដុល្លារសរុបទៅប្រហែលអត់តែលីងសូនឈឹងរមទួលហើយចុះហេតុនេះបានលោកគ្រូយកមកនិយាយខ្ញុំនិយាយជារៀងរៀងនេះណាខ្ញុំអត់មានទៅនឹកចិត្តទៅជំពាក់ទៅខឹងជាមួយអ្នកណាដែលបោកសូនតារាខ្ញុំអត់តែលីងសូនដែរបងប្អូនស្អាតស្ងប់ចិត្តប៉ុន្តែខ្ញុំជួយបងប្អូនដើម្បីឲ្យបងប្អូននឹងស្គាល់នៅពាក្យពីរម៉ាត់ថាអ្នករកអាននិងមិត្តភក្តិកុំឲ្យខ្ចីលុយឲ្យសោះសុខចិត្តឲ្យតែម្ដងបើយើងមានទឹកឲ្យបើយើងមានច្រើន100ឲ្យ100ឲ្យមែនទេអានេះខ្ញុំគាត់និយាយចឹងរឿងមួយទៀតអានេះខ្ញុំនិយាយកើតពីនៅស្រុកខ្មែរទេចាំទីគុំគេខ្ញុំមិនដែលឲ្យលុយអ្នកណាខ្ចីទេពេលដែលខ្ញុំមុនពេលដែលខ្ញុំមកដល់ស្រុកបារាំងឬក៏នៅខ្ញុំទៅកើតខ្ញុំទៅអាមេរិកខ្ញុំទៅអាមេរិកណាមានអ្នកខ្ចីលុយច្រើនមែនទេខ្ញុំអត់មានលុយទេខ្ចីរហូតដល់ទៅ1000ដុល្លារមែនទេពីព្រោះគេត្រូវនេះទិញឡានខ្វះលុយណាទិញឡានខ្វះលុយប៉ុន្តែបងប្អូនណាខ្ញុំឲ្យគាត់200អានឹងច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្ញុំឲ្យ200ហ្នឹងតើឲ្យខ្ចីណាមិនថាឲ្យប៉ុន្តែបើអត់សូមអត់ទេឲ្យប៉ុន្តែមិនឲ្យ1000អត់ទេហើយកាលនោះខ្ញុំជាប់បុក
វគ្គខ្លីទៅសកលវិទ្យាល័យអាមេរិកហ្នឹងមានបងប្អូនយើងគាត់ជូនតិចតួចទៅមានតែបើអត់ឲ្យ20ដុល្លារហ្នឹងដែលមានតែឲ្យគាត់200មែនទេរហូតមកទល់ឥឡូវនេះគ្មានដែរណានឹកមានសងបងប្អូនមួយទៀតខ្ញុំមិនងាយមិនថាមិនដែលស្ទើរតែមិនដែលហ្នឹងមិនងាយខ្ចីលុយណាមិនងាយទេបងបងប្អូនណាស្គាល់មិត្តភក្តិសូនតារាមិនងាយទេអត់អលិញទេបងមែនទេស្ទើរតែអ្នកខ្លះស្គាល់សូនតារាតាំងពីតូចមកដល់ពេលនេះមិនដែលឃើញទឹកខ្ញុំទឹកខ្ចីលុយណាអត់តែអលិញទេបងអញ្ចឹងបានតែខ្ញុំចង់លើករឿងព្រឹងខ្លែងទី1នេះលុយគឺជាបិសាចនិងជាទេវតាមែនទេលុយគឺវានិយមន័យច្រើនណាស់បើនិយាយឲ្យខ្លីទៅបណ្ដាវាអាចសម្លាប់យើងហើយវាអាចធ្វើឲ្យយើងស្គមស្កើនផងដែរដូច្នេះបងប្អូនត្រូវប្រយ័ត្នជាពិសេសបើចង់រកអានគ្នាបានយូរគេកុំណេះឲ្យគ្នាខ្ចីលុយឬកុំឲ្យអ្នករកបានខ្ចីលុយមួយទៀតបងប្អូនមិនមែនខ្លួនខ្ញុំទេគេមានគេសួរយោបល់ទេជាពិសេសរាប់អានគ្នាទំស្គាល់គ្នាក្នុង Facebook ខ្ចីលុយបងប្អូនជប់តាក់ទងតែម្ដងមនុស្សណាស់ណាក៏ទាល់ហើយនៅក្នុងប្រទេសកម្ពុជាណាបងប្អូនបងប្អូនជប់មនុស្សម្នាក់ទាល់ប៉ុន្តែបើសិនជាបងប្អូនជប់មនុស្សម្នាក់លៀនអ្នកនៅក្នុងស្រុកខ្មែរទុកលំបាកគ្រប់គ្នាម្នាក់លៀនអត់ដូចគ្នាទេហើយបងប្អូនជួយអត់គ្រប់ទេណាមានគេសួរយោបល់សូនតារាជាពិសេសកោះប្រុសកាប់គ្រូជាសួរទៅរដាកឹមវាតាក់ទងស្រីនៅក្នុង Facebook បងប្អូនណាស្រីនៅក្នុង Facebook ប្រុសក៏ដោយស្រីក៏ដោយយើងនិយាយស្មើភាពគ្នាបើអ្នកណាឆាតខ្ចីលុយខ្វាក់លុយពេលដែលរាប់អានគ្នាពេលដែលស្រឡាញ់គ្នាតអ្នកតំណងស្នេហាណាប្លុកតែម្ដងទៅបើមនុស្សប្រុសមិនបាច់ទៅស្រឡាញ់មនុស្សស្រីនឹងទេហើយបើមនុស្សស្រីបើមនុស្សប្រុសនឹងខ្វាក់លុយមិនបាច់ទៅស្រឡាញ់ទេមនុស្សបើកណាស្រឡាញ់គ្នារាប់អានគ្នាទាញយកលុយមកដាក់មុខប្រភពបញ្ហានឹងកើតមានហើយមនុស្សអត់មានមនោចេតនាអត់មានចក្រីទេហើយអ្នកនឹងអត់ដែលខ្លាយដូចអ្នកមានអ្នកក្រអ្នកមានពិតប្រាកដណាស់បងប្អូនគេភក្តីភាពណាស់គេអត់យកលុយជាសំខាន់ទេប៉ុន្តែមិនមែនមានន័យថាគេអត់លុយទេសុភិលុយមានច្រើនណាស់មានអ្នកខ្លះប៉ុន្តែគេមិនយកអានឹងមកធ្វើជាសំខាន់អញ្ចឹងប្រុសក៏ដោយស្រីក៏ដោយបើថាតាក់ទងគ្នាតាម Facebook ឬទៅស្គាល់គ្នាសុំលុយអត់លុយខ្ចីលុយឈប់ស្រឡាញ់តែម្ដងទៅប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោចជនផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់បងប្អូនណាខ្ញុំមិនដឹងចរិតប្រុសមួយចំនួនណាទាមិនអោយមិនទាអោយព្រោះស្រឡាញ់មនុស្សស្រីណាមនុស្សស្រីដែលទាតិចមិនផុតអោយអោយម្ដងហើយឈប់តាក់ទងរហូតមានន័យថាមិនអាចបកកែងទេណាប៉ុន្តែបើទៀមទាគឺមិនអោយមានមនុស្សស្រីជាច្រើនដែលទទួលបានមរតកមានពេលខ្លះមនុស្សប្រុសអាណិតស្រឡាញ់មនុស្សប្រុសចំតាចាស់ចំអ្នកមានណាចឹងទៅនេះតាក់តងរកអានអត់មានតែឃើញទាមួយម៉ាត់ទេស្រាប់តែមនុស្សចូលចិត្តអោយទៅវិញបងប្អូនមនុស្សចូលចិត្តទៅអោយមនុស្សដែលមិនទៀមទាអីទៅវិញជាពិសេសប្រុសដែលរងជាមួយនឹងការញាំញីបោកប្រាស់ច្រើនពេកមនុស្សប្រុសខ្លះគាត់ទទួលរងស្រីបោកប្រាស់ច្រើនពេកអ្នកដែលមិនទៀមទាជាមួយគាត់បែរជាទៅជួយអ្នកនឹងវិញអានេះខ្ញុំនិយាយហ្នឹងគឺខ្ញុំនិយាយចិត្តសាស្ត្រសង្គមនេះខ្ញុំអត់មានចង់ប្រាប់បងប្អូនថានេះប៉ុន្តែមិនគេហៅថាទស្សនវិជ្ជាគេអត់ឲ្យយើងនិយាយនៃទូទៅទាំងអស់ហ៎គេត្រូវតែឲ្យនិយាយថាខ្លះព្រោះមិនមែនទាំងអស់ហ៎ខ្លះណ៎នេះយើងត្រូវដឹងតែចឹងគូសវណ្ណាខ្លះមនុស្សស្រីឬមនុស្សប្រុសដែលតាក់ទងស្គាល់គ្នាហើយខ្ចីលុយឈប់ស្រឡាញ់មិនបាច់ទេ
ប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតលុយជាបិសាចលុយជាទេវតាលុយជាឋានសួគ៌លុយជាឋាននរកលុយជាភេតកោលុយជាអ្នកជួយលុយជាអ្នកថ្លៃថ្នូរលុយជាអ្នកថោកទាបលុយធ្វើឲ្យយើងខ្ពស់មុខលុយធ្វើឲ្យយើងអាម៉ាស់មុខនរណាដែលរកអានគ្នាស្រឡាញ់គ្នាលុយត្រូវតែប្រឹងរកស៊ីមនុស្សអត់លុយអត់បានទេត្រូវតែស្រឡាញ់វារកស៊ីដោយសមត្ថភាពប៉ុន្តែមនុស្សណាដែលរកអានគ្នាយកលុយមកបាំងមុខមិនបាច់រកអាននរណាដែលចាប់ដើមស្រឡាញ់គ្នាយកលុយមកដាក់ពីមុខមិនបាច់ស្រឡាញ់ទេផ្ដាច់មនោចេតនាស្វែងរកអ្នកណាណាដែលមានបេះដូងបរិសុទ្ធឲ្យគ្នាទៅវិញទៅមកដោយគ្មានការទៀមទាគ្រឿងខ្លែងទី2ប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតបងប្អូនអានេះសូនតារានិយាយនេះគឺសិតតែជាមេរៀនជីវិតតែបងប្អូនហើយរឿងហ្នឹងអត់មានគិតថាជារឿងលេងសើចទេនៅក្នុងសង្គមពិភពលោកហ្នឹងជាពិសេសនៅប្រទេសកម្ពុជាបងប្អូនណាមិត្តភ័ក្ដិឆ្លោះគ្នាអត់ត្រូវគ្នាដោយសាររឿងលុយហ្នឹងតាហើយនេះអត់បានដល់គ្រឿងខ្លែងទី3ទេចូលត្រឹមគ្រឿងខ្លែងទី2បាទណារឿងហេងសួរកំពុងតែល្បីសាំរ៉ៃស៊ីសិចសូមនិចសួរឲ្យដីទៅហ៊ុនម៉ាណែតដូចជាខ្ញុំចាំមិនច្បាស់អ្នកណាជួយកែម៉ាណែត4000ហិកតាទេរុសគាត់បុសាវីដេអូនោះឃើញល្បីខ្ចរខ្ចាយគេចែកចាយតតគ្នារឿងសិតតែរឿងហុកចិត្តមានតែខ្លះកោតទោសរឿងយកទ្រព្យសម្បត្តិជាតិចែកពុះចែកគ្នាលុកជាទ្រព្យសម្បត្តិរបស់ប្រជាជនទីអានប៉ុន្តែខ្ញុំគ្រាន់តែចង់សួរបងប្អូនតែចេះតើ400ហិកតាដែលហេងសួរមាននឹងឬក៏4000ហិកតាតង្វាដែលហេងសួរមាននឹងកើតចេញពីពោះម៉ែហេងសួរមែនបងប្អូនណាអាចចំនួននេះយើងត្រូវតែសួរពីព្រោះដីប្រទេសកម្ពុជាស្ទឹងប្រទេសកម្ពុជាសមុទ្រទន្លេភ្នំប្រទេសកម្ពុជាគឺជាសម្បត្តិធម្មជាតិមិនមែនកើតចេញពីពោះម៉ែហេងសួរទេមិនមែនកើតចេញពីពោះអ៊ូហេងសួរទេបើដីនឹងគេកើតចេញពីពោះម៉ែហេងសួរអានឹងចាំថាហេងសួរឲ្យអ្នកនេះឲ្យអ្នកនោះបើតែសួរថាមនុស្សយើងបានដីពីណាមកអញ្ចឹងហើយបានជាប្រទេសកម្ពុជាដោយក្រុមមលវីណេសណាតារាសុវណ្ណតារាគេថា the country for sale កម្ពុជាដែនដីសម្រាប់លក់មិនគួរណាគេយកអំណាចធម្មតាបងប្អូនដឹងហើយអ្នកដែលនៅស្រុកសរៃនៅស្រុកថៃនៅស្រុកណាក៏ដឹងគឺគេយកអំណាចទៅបម្រើប្រជាជនកម្ពុជាមនុស្សយកអំណាចទៅពុះប្រទេសលោកអញ្ចឹងហើយបានជាមនុស្សត្រូវតែការពារអំណាចដើម្បីការពារណាលោកប្រទេសបានទ្រព្យសម្បត្តិច្រើនពេកលុយអានេះគេលុយទេអាសត្វតាក់ប្រលុយអ្ហ៎តែខ្ញុំនិយាយមិនណាខ្ញុំអត់មានទៅបកស្រាយទេតែឃើញបងប្អូនយើងគេមានវីដេអូគេបកស្រាយគេកោតទោសហើយប៉ុន្តែខ្ញុំគ្រាន់តែចង់សួរថាចាតើដីហ្នឹងវាកើតចេញពីពោះម៉ែហេងសួរឬកើតចេញពីពោះអ៊ូហេងសួរដីនៅក្នុងប្រទេសកម្ពុជាហ្នឹងបានចេះតែមានដីដល់យកទៅចែកគេហ្នឹងមួយទៀតយកក្នុងហ៊ុនម៉ាណែតហ្នឹងអត់ផ្ទះនៅអត់បាយស៊ីអីហ៊ុនម៉ាណែតហ្នឹងអត់ដីនៅរាល់ថ្ងៃហ៊ុនម៉ាណែតនៅខ្ទមអ្នកតានៅជ្រោកតោងក្រោមស្ពានបានចេះតែយកដីឲ្យហ៊ុនម៉ាណែតហ្នឹង
ប្រជាជនដែលគ្នារត់ដីមកចំអាននៅបាននៅជុំវិញនៅតំបន់អង្គរទៅដេញចាក់ចងប្រអូសគ្នាបរុតបង្រោះបឹកនៅរើផ្ទះបឹកផ្ទះនៅប្រមាននឹងដេញគ្នាទៅនៅចង់កាច់ងាត់ញុបរាំងស្ងួតក្តៅអត់ទឹកអត់អីអត់លឿងអត់សំបែងទេណាហើយតែខ្ញុំសួរតើហ៊ុនម៉ាណែតអត់បាយស៊ីអីណាហ៊ុនម៉ាណែតរលុយតែពាក់លុយគេនឹងវាប្រហែលអត់មានលុយចាយហ្មងហ៊ុនម៉ាណែតនឹងក្រលហាណាស់ទៅអីបានជាយកដីទៅឲ្យហ៊ុនម៉ាណែតហើយដីនឹងវាកើតចេញពីពោះម៉ែហេងសួរអីណាអានេះខ្ញុំគាត់ទៅសួរចឹងទេដើម្បីឲ្យបងប្អូនយើងចេះចោទសួរព្រោះចំណេះដឹងបណ្ដាសង្ហាជុំកកដានិងវិទ្យាសាស្ត្រទាំងអស់គឺកើតចេញពីសំណួរហើយប្រទេសកម្ពុជាវិនិច្ឆ័យហើយបើអ្នកកាន់អំណាចមិនទៅបំរើជាតិទេយកអំណាចទៅពុះប្រទេសលោកអញ្ចឹងហើយបានជាមនុស្សនឹងលុយគ្នាហ្នឹងអាពុះប្រទេសលោកសិនលុយបានជាមនុស្សនឹងវាកាចសាហាវកាត់សម្លាប់គ្នាណាស់ណាដោយសារតែរឿងនឹងឯងសូកងឃុំខ្ញុំប្រិយចំណិត Share វីដេអូនេះទៅកាន់ប្រិយចំណិតដទៃទៀតកៅភីនីទូរទស្សន៍សនតារាសុខហានស្រាក់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នែកគណិតប្រធានបទសំខាន់ថ្ងៃនេះខ្ញុំនិយាយរឿងទ្រឹស្ដីព្រះពុទ្ធសាសនាមួយសំណាងកណ្ដាលទីមួយខ្ញុំបញ្ជាក់ថាមិនមែនធ្លាប់បួសហើយខ្ញុំមិនចេះធម៌ព្រះពុទ្ធសាសនាអីទេប៉ុន្តែ NKH នៅក្នុងទស្សនវិជ្ជាគឺគេមានណាអរិយវិស័យសវ័នមេរៀនព្រះពុទ្ធសាសនាឬក៏គេមានមេរៀនសាសនានៅក្នុងទស្សនវិជ្ជាគេមានអស្ទេរវិជ្ជាគេមានសាសនាគេមានទេវវិជ្ជាអញ្ចឹងទៅនេះបាទហើយគេមិនរៀនលំអិតដូចជាអ្នកជំនាញទេប៉ុន្តែមានអ្នកយកលំអិតដែរឧទាហរណ៍ថាមាននិស្សិតខ្លះគាត់នៅចុងឆ្នាំទី4នេះសរសេរណាចំណាសំនេះខែកបတ်អំពីទ្រឹស្ដីព្រះពុទ្ធសាសនាអ្នកនឹងច្បាស់ទ្រឹស្ដីប៉ុន្តែអត់ច្បាស់ដូចលោកទេមិនច្បាស់ទេគាត់តែចង់ជម្រាបប្រាប់បងប្អូនថាហេតុអីបានជាសូនតារាអាចនិយាយទ្រឹស្ដីព្រះពុទ្ធសាសនាបានប៉ុន្តែខ្ញុំចេះតែនិយាយទ្រឹស្ដីសម្រាយព្រោះនៅក្នុងទស្សនវិជ្ជាគេរៀនហើយនឹងគ្រូទស្សនវិជ្ជាគាត់គ្រូរបស់លោកណាបាទដូចអ្នកគ្រូខ្ញុំគាត់បរៀនលោកឯតាអ្នកគ្រូក្លោបធីតាគាត់និយាយវីដេអូគាត់ផ្អើលើកមុនណាមានគ្រូគ្រូផ្សេងទៀតគាត់បរៀនប្រសងតែតារតនារតនីបងប្អូនណាទស្សនវិជ្ជាបរៀនប្រសងណែណាសូមតារបើនៅស្រុកខ្មែរគ្រូទស្សនវិជ្ជាមិនសួរមានទស្សនៈខ្លះមិនបរៀនបាលីសំស្ក្រឹតទេបរៀនទ្រឹស្ដីទ្រឹស្ដីអាចបរៀនខ្លះដែរបើមិនយើងយកជំនាញហ្នឹងអានេះខ្ញុំនិយាយពីសាវតាទេកុំឲ្យបងប្អូនឆ្ងល់ដែរលោកគ្រូមែនទេធ្លាប់បួសធ្លាប់អីចឹងតែអត់ទេអត់មានដែរអត់អាលីងអត់មានចិត្តខ្វាយមួយម៉ាត់មកមាកស្មៃហើយអត់អីសោះប៉ុន្តែឥឡូវខ្ញុំមកនិយាយអំពីទ្រឹស្ដីកម្មផលសំណួរ2 3សំណួរទី1តើបងប្អូនជឿលើទ្រឹស្ដីកម្មផលដែរទេចំណោយមាន12ទេតារាស្វីទីជឿនឹងមិនជឿសំណួរទី2មានគេសួរថាហេតុអីបានជាអ្នកខ្លះធ្វើអាក្រក់តែមិនទទួលអាក្រក់មានអ្នកខ្លះចំអកថាអញ្ចឹងសំណួរទី3ធ្វើល្អបានល្អធ្វើអាក្រក់បានលុយអានេះមានច្រើនណាសំណួរដ៏សំខាន់គេថាចុះហ៊ុនសែនគេដាក់ប្រដាសាជុំវិញប្រទេសជុំវិញពិភពលោកខ្មែរគាត់ធ្វើបាបគេចាប់គេដាក់គុកតើហេតុអីបានជាហ៊ុនសែនអត់ទទួលកម្មផលហេតុអីបានជាហ៊ុនសែនមិនទទួលកម្មផលអញ្ចឹងបានជាសំណួរនេះបណ្ដាបណ្ដាខ្ញុំចោទទៅជាសំណួរថាតើសម្ដេចនឹងជាប់គុកព្រោះតែគាត់ចាប់ជនស្លូតត្រង់ដាក់គុក
អញគេសំនួរទ្រឹស្ដីកម្មផលបងយើងតាមទ្រឹស្ដីកម្មផលបពុតទ្រឹស្ដីកម្មផលហ្នឹងបងប្អូនយើងសាងអីបាននឹងសាងអីបាននឹងគឺអត់មានខុសទេប៉ុន្តែមនុស្សត្រូវតែចោទសួរថាចុះហ៊ុនសែនគាត់សាងបាបកម្មចាក់ជន់ស្លុតត្រង់ដាក់គុកហេតុអ្វីបានជាហ៊ុនសែនមិនជាប់គុកអញ្ចឹងសំនួរយើងអាចសួរថាតើហ៊ុនសែននឹងជាប់គុកព្រោះតែគាត់ចាក់ជន់ស្លុតត្រង់ដាក់គុកខ្ញុំនិយាយនេះខ្ញុំលើកយករឿងបងប្អូនឃើញនៅចំណុចចាប់ដើមសំណេររបស់ខ្ញុំនៃប្រធានបទនេះហើយមេរួតគិតប្រធានាធិបតីអ៊ីរ៉ាន់បានស្លាប់នៅថ្ងៃនេះហើយបាត់ខ្លួនកាលពីម្សិលមិញបាត់ខ្លួនហ្នឹងគឺនៅក្នុងអធំភិកចាត់ណាគាត់ជិះជាមួយនឹងរដ្ឋមន្ត្រីការបរទេសព័ត៌មានផ្អើពិភពលោកហើយនៅបារាំងគេផ្សាយរហូតហើយនេះដានិតទៅតែនឹងរកឃើញគឺយន្តហោះបានធ្លាក់នៅភាគពាយ័ព្យនៃប្រទេសអ៊ីរ៉ង់ណាអ្នកនៅក្នុងយន្តហោះជាមួយនឹងប្រធានាធិបតីអ៊ីរ៉ង់ណាអប្រាហ៊ីមនេះអ៊ីប្រាហ៊ីមនេះគឺស្លាប់ទាំងអស់ហើយសេចក្តីប្រកាសជាផ្លូវការរបស់រដ្ឋាភិបាលណាអ៊ីរ៉ង់មុននឹងខ្ញុំនិយាយរឿងទស្សនវិជ្ជាកម្មផងខ្ញុំសួរបងប្អូនថាចុះលោកគ្រូតើគាត់មានបាបកម្មខ្ញុំអត់ចង់និយាយថាខ្ញុំអត់ចង់និយាយរឿងថាប្រធានាធិបតីរបស់អ៊ីរ៉ង់ហ្នឹងល្អឬអាក្រក់ខ្ញុំអត់និយាយទេឬក៏ខ្ញុំមិនចង់និយាយថាអាហ្នឹងជាបាបកម្មអីទេប៉ុន្តែយើងត្រូវសួរថាហេតុអីបានជាខ្ញុំលើកទានចំណុចនេះមកនិយាយពួកពីព្រោះមានអ្នកខ្លះខ្ញុំចង់និយាយរឿងទស្សនវិជ្ជាពុទ្ធសាសនាទេបងប្អូនណាគឺដូចពុទ្ធសាសនាមានអ្នកខ្លះមានអំណាចកំពូលមិនអាចនរណាទៅបះបានយើងមើលទៅឃើញថាអ្នកនឹងគ្មានទៅកើតរឿងអីទេប៉ុន្តែពេលដែលកម្មវាហុចវាកើតដោយគ្មាននរណាធ្វើអីអានេះខ្ញុំចង់និយាយចេះជាឧទាហរណ៍ទេប៉ុន្តែខ្ញុំអត់និយាយថាគាត់មានបាបកម្មនេះខ្ញុំអត់និយាយខ្ញុំគាត់ទៅលើកយ៉ាងនេះដូចជាព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិផងខ្ញុំសូមមិនវិនិច្ឆ័យនេះទេខ្ញុំគាត់តែចង់និយាយថាដូចជាគាត់ប្រធានាធិបតីអត់មានណាទៅសម្រាប់គាត់បានហើយប្រទេសអ៊ីរ៉ង់ជាប្រទេសដែលជាប់លេខខាងអាវុធនុយក្លេអ៊ែរខាងសន្តិសុខជាគូប្រជែងហ៊ានប្រឈមជាមួយនឹងអាមេរិកខ្មែរអត់ហ៊ានទេអាមេរិកខ្ពើមមែនទេគឺតក់តក់ជាជើងខ្លាំងមួយសម្បីតែរុស្ស៊ីហើយនឹងចិនមានពេលខ្លះរុស្ស៊ីក៏ប៉ឹងទៅលើអ៊ីរ៉ង់ដែរណាបងប្អូនអានេះគឺគ្រាន់តែជាចំណុចមួយដែលខ្ញុំចង់និយាយសារខ្លីណាតារាជុំមួយម៉ាត់ថាកុំគិតថាយើងមានអំណាចឧទាហរណ៍ដូចហ៊ុនសែនគាត់មានអ្វីៗគ្មានអ្នកអាចធ្វើហ៊ុនសែនបាន 100% បច្ចុប្បន្នអត់មានអ្នកអាចធ្វើហ៊ុនសែនបាននេះក្រៅតែពីប្រទេសមហាអំណាចបើមិនគេចង់ធ្វើប៉ុន្តែបើនិយាយសម្រាប់ខ្មែរសម្រាប់ខ្មែរអត់មានអ្នកអាចធ្វើអីហ៊ុនសែនបានទេអត់អាចទេប៉ុន្តែបើអំពើអាក្រក់វាហុចណាហ៊ុនសែនមិនចាំបាច់នរណាធ្វើអីគាត់ទេអានឹងបើអ្នកខ្លះគេនិយាយថាព្រះជាម្ចាស់នឹងដាក់ទោសដោយវិធីណាអត់ដឹងអត់ដឹងទេដោយធ្លាក់យន្តហោះបានទេដោយរអិលដួលក្នុងបង្គន់បានទេដោយអានឹងណាខ្លាចតែមានវីដេអូច្រើនណាស់បងប្អូនមានធ្លាប់ឃើញគេបង្ហោះតតគ្នាគេផ្សំគេយកអាវីដេអូហ្នឹងរឿងច្រើននៅក្នុងពិភពលោកគេយកមកផ្សំតគ្នារឿងមនុស្សស្លាប់នៅក្នុងសកម្មភាពអ្នកខ្លះកំពុងនៅក្នុងវត្តភាកំពុងតែនិយាយទៅស្លាប់ណាអ្នកខ្លះកំពុងតែសោតទៅក្នុងកម្មវិធីជប់លៀង
អ្នកពូពៅបងប្អូនមានតែឃើញប្រទះវីដេអូយើងចឹងដែលណាដែលឃើញប្រាប់សរសៃថាដែលឬក៏ឃើញមានហ្នឹងបងណារដ្ឋរីនោះអ្នកខ្លះកំពុងតែលេងបាល់មានមនុស្សដែលឆ្នាំទៅឆ្នាំ2ឆ្នាំមុនគេកាញ់ຕົកកីឡាករមួយរូបគាត់កំពុងតែទាត់បាល់ទាត់ទៅស្រាប់តែអង្គុយម្នាក់មកបូពៀនបូណាអង្គុយគៀងវីដេអូស្លាប់តែម្ដងចុះណាសន្តរាយុអត់មានអ្នកទៅធ្វើអីទេអញ្ចឹងមនុស្សយើងនេះពេលដែលធ្វើបាបកម្មណាកុំភ្លេចថាអត់អ្នកណាអាចតែធ្វើអីបានទេតែហ៊ុនសែនអត់ណាអាចធ្វើអីបានអត់ណាធ្វើអីគាត់បានអានេះប៉ុន្តែកុំភ្លេចថាអាចនឹងមានកម្មផលណាមួយទៅធ្វើគាត់បានបាទនេះឥឡូវចូលដល់ទฤษฎីកម្មផលមុនមិនខ្ញុំនិយាយរឿងទฤษฎីកម្មផលឆ្លើយទៅនឹងសំណួរថាតើហ៊ុនសែននឹងជាប់គុកព្រោះតែគាត់ចាក់ជន់ស្លុតត្រង់ណាក៏ទេខ្ញុំនិយាយនេះខ្ញុំនិយាយច្បាស់ណាជន់ស្លុតត្រង់ខ្ញុំបាននិយាយទៅលើពួកក្រិតជននេះចាក់ពួកអូក្រិតជនដាក់គុកត្រឹមត្រូវបានរង្វាន់ចាក់ជន់ស្លុតត្រង់ដាក់គុកធ្លាក់នរកខ្ញុំចង់សួរសំណួរបងប្អូនមួយម៉ាច់មីឈើលៀងមុននឹងបើកឆាតើបងប្អូនជឿលើទฤษฎីកម្មផលដែរឬទេបងប្អូនអាចចោទជាសំណួរសួរថាបើកម្មផលមានពិតប្រាកដមែនហេតុអីបានជាហ៊ុនសែនមិនទទួលកម្មផលសារីពុំបើគាត់ចាត់មនុស្សដាក់គុកជាមិនចេះចាត់ស្រួលជន់សុខតាំងចាស់ណាបងប្អូនណែបើយើងរាប់ចំនួនខ្ញុំថ្លែងនៅសន្និសីទណែអង្គការសហប្រជាជាតិសូមនុស្សរោចំនួនមនុស្សដែលហ៊ុនសែនចាត់ដាក់គុករាប់ចាប់ពីក្រៅរំលាយគណៈបកសង្គ្រោះជាតិមកណាគឺមានជាង300អ្នកដែលជាជនស្លូតត្រង់ណាបងប្អូនរហូតបច្ចុប្បន្នមនុស្សដែលជាជនស្លូតត្រង់កំពុងតែជាប់គុកនៅក្នុងប្រទេសកម្ពុជាមានទាំងស្ត្រីមែនទេប៉ុន្តែហេតុអីបានជាហ៊ុនសែនអត់ទទួលកម្មផលបងប្អូនអាចចោទថាតើហ៊ុនសែនអាចដូចហុកឡើងនេះទេយ៉ាងម៉េចគាត់ជាជនហុកក៏អាចធ្លាក់តើហ៊ុនសែនអាចដូចប្រធាននេះទៅប្តីនៅអ៊ីរ៉ង់ទេតើហ៊ុនសែនអាចអីផ្សេងក្រៅពីនឹងទេអាចគាត់ដើរទៅប្រជុំព្រឹទ្ធសភាដូចក្នុងវីដេអូនោះក៏អាចគៀងទេអាលីស៊ូចម្លើយគឺមិនគ្មាននរណាអាចដឹងទេដូច្នេះហើយបានជាមនុស្សកុំប្រព្រឹត្តអំពើអាក្រក់ជាពិសេសគឺចាក់ទុំស្លូតត្រង់ដាក់ទុកនិងវាយក្បាលមនុស្សដែលអាចមាននរណាយកបានទេទុកបងប្អូនចំនួនដែលហ៊ុនសែនចាប់រហូតមកទល់ពេលនេះដែលជាជនសុខតង់មិនដែលលួចលួយនរណាមកកាត់សោះហើយជាការចោទណាវាបង្កើតកំហឹងដល់ទេវតាវាបង្កើតកំហឹងដល់នៃកម្មផលណាការឈឺចាប់ណាបងប្អូនយើងទាំងយើងនឹងគេឈឺចាប់ណាបើចាប់មនុស្សអាខូចមនុស្សអាក្រក់ដាក់គុកជាតោអសាទរបានមុនទៅវិញមកទៀតសិនបន្តែបងប្អូនអាចសួរលោកគ្រូវិញសួរសនារាវិញសារ៉ាហិតបងប្អូនតើឥឡូវខ្ញុំឆ្លើយមិនចេញទេសូហ្វាន់ SNG ខ្ញុំចង់សួរទៅលោកគ្រូវិញតើហ៊ុនសែននឹងទទួលរងកម្មផលឬក៏ដូចសំណួរដែលលោកគ្រូនិយាយហ៊ុនសែននឹងត្រូវគេចាប់គាត់ដាក់គុកព្រោះតែគាត់ចាប់គេជន់ស្លូតត្រង់ដាក់គុកដែរទេបើយោងតាមទฤษฎីកម្មផលអាចហ៊ុនសែនអាចជាប់គុកពីព្រោះតែគាត់ចាប់គេដាក់គុកនេះបើយោងតាមទฤษฎីកម្មផល
បងប្អូនយើងសួរទៀតថារស្មីសេងហេតុអ្វីបានជាអាចបើបច្ចុប្បន្ននឹងហ៊ុនសែនអំណាចតបកំពូលអំណាចកំពូលនៅក្នុងប្រទេសកម្ពុជាគ្មានអណាអាចធ្វើយ៉ាងស្អាតបានទេអត់ទាល់តែសោះបងប្អូនត្រូវអានេះហៅសំណួរបែបវិទ្យាសាស្ត្រខ្ញុំនឹងឆ្លើយ3ទៅ4ចំណុចបែបវិទ្យាសាស្ត្រនិងទฤษฎีកម្មផលដូចតទៅបែបទស្សនវិទ្យាទฤษฎีកម្មផលគឺជាទฤษฎีសច្ចធម៌មិនមែនជាជំនឿទេអូមអូនអានេះទស្សនវិជ្ជាគេថាចឹងណាទស្សនវិជ្ជាគេថាកម្មផលជាសច្ចធម៌មិនមែនជាជំនឿទេអ្វីទៅសច្ចធម៌សច្ចធម៌ពិតឧទាហរណ៍ថាដូចជានៅក្នុងរឿងទៅខ្ចីលុយនេះបើកណ្ណាកាត់មកកបិតណាមនុស្សទទួលកម្មទទួលរងនៅកបិតណាបាច់កកគឺស្លាប់ហើយពិតអត់មានអ្នកណាបកកាយបានទេបើកណ្ណាយើងដាំស្រូវគឺដកចេញមកស្រូវពិតអត់មានអ្នកណាបកកាយបានទេបើនរណាលោតពីលើអាគារ10ជាន់ក្បាលមកមុនណាលើដីឥដ្ឋមិនក្នុងទឹកណាក្នុងទឹកអាចរស់ស្លាប់ណាបិទអានឹងគឺវាស្លាប់ណាអត់មាននរណាអីខុសនឹងទេបើសិនជាមនុស្សមែនទេកាត់កចេញពីកាត់ក្បាលចេញពីកធ្លាក់ស្លាប់ណាគ្រប់មនុស្សទាំងអស់ឲ្យតែបាច់ក្បាលស្លាប់ទាំងអស់បិទអានឹងកម្មផលហ្នឹងណាកម្មផលមនុស្សយើងមិនអាចនរណាមករស់ជំនួសយើងបានទេมันអាចនរណាទៅឈឺជំនួសយើងបានទេมันអាចនរណាទៅស្លាប់ជំនួសយើងបានទេស្លាប់ជាកម្មសិទ្ធិរបស់យើងមែនទេมันអាចមានគេថាអេសោនតារាមានហើយឈិនមិត្តភក្តិខ្ញុំនេះគេថាសោនតារាលោកគ្រូចង់ឲ្យគេជាប់គុកជំនួសឲ្យខ្លួនឯងរត់គ្មាននរណាមកជាប់គុកជំនួសនរណាបានទេនរណាចាប់គេដាក់គុកអ្នកនោះប្រព្រឹត្តអំពើបាបកម្មហេតុអីធ្លាប់មានរឿងបុណ្យសពកែមលៃបុណ្យ100ថ្ងៃកែមលៃនៅស្រុកខ្មែរតោះមានគេថាឲ្យយុវជនសង្គ្រោះជាតិតែយុវជនសង្គ្រោះជាតិប្រហែលហ្នឹងគេទៅចូលគណៈបព្វជិជនដល់ហើយប៉ុន្តែកាលគេមិនទាន់ចូលគណៈបព្វជិជនទេណាគេទៅបុណ្យកែមលៃនៅផ្ទះគាត់តកែវពេលនោះមានអ្នកព័ត៌មានល្បីមួយរូបគាត់ថាពួកយុវជនសង្គ្រោះជាតិហ្នឹងទៅបន់កែមលៃស៊ីបបោអត់នាំគ្នាចូលបន់ហើយត្រឡប់មកវិញខាតតែបបោហើយអួតថាខ្លួនឯងហ្នឹងស្នេហាជាតិស្រឡាញ់កែមលៃដល់ទៅពេលនោះសូនតាសរសៃសាមួយម៉ាត់អមនៃរូបភាពទេខ្ញុំនិយាយថាចូលបន់អាចផ្ញើឲ្យគេចូលតាមបានមិនមែនចូលបង្គន់ទេបើចូលបង្គន់ណាมันអាចនរណាចូលជំនួសបានទេចូលបុនអាចចូលជំនួសបានឧទាហរណ៍មកតុកគេអាចរៃគ្នាម្នាក់4 50,000 10ដុល្លារ20ដុល្លារឲ្យតែម្នាក់អេកាន់យកទៅចូលហើយសរសេរឈ្មោះចូលបុននិយាយឲ្យខ្លីអាចចូលជំនួសបានប៉ុន្តែចូលបង្គន់มันអាចចូលជំនួសបានទេនរណាឈឺអ្នកនឹងទៅសុខភាពឈឺมันអាចវះកាត់ជំនួសបានទេមិនជាប់គុកមិនអាចជាប់ចំនួនបានទេបាបកម្មមិនអាចបាបចំនួនបានទេបុណ្យមិនអាចបុណ្យចំនួនបានទេប៉ុន្តែចូលបុណ្យអាចចូលចំនួនបានបងប្អូនមានបែណាឈឺនោមបើដល់ហើយទៅនោមចំនួនអញផងអានោះទៅម្នាក់ឯងមកឡានក្រុងហ្នឹងតែមួយវាគ្រប់អត់មានទេអាហ្នឹងណាខ្ញុំនិយាយរឿងហ្នឹងមួយខ្ញុំគាត់តែចង់បញ្ជាក់និយមន័យថាទ្រឹស្ដីកម្មផលគឺជាសច្ចធម៌មិនមែនជាជំនឿទេជាការពិតនៅក្នុងចក្រវាឡអ្វីអ្វីទាំងអស់ដែលមានកម្មដែលជាអំពើនាំឲ្យកើតផល
គឺជាការបិទរវាងក្បាលខេមទីមួយខ្ញុំនិយាយពីនិយមន័យទី2ឥឡូវយើងសួរបញ្ជាក់ទៅសម្ដេចបញ្ជាវិញថាចុះហ៊ុនសែនអាចជាប់គុកទេថ្ងៃមុខបើគាត់មិនបើគាត់ចាប់ជនស្រុកត្រង់ដាក់គុកអាចតើអាចដោយវិធីណាបើគាត់មានអំណាចបច្ចុប្បន្នគ្មានអាណាហេតុបាក់គាត់ផងអត់អានេះគាត់នឹងសក់សុខសวัสดิភាពបងប្អូនអាចនេះគឺវាមិនចង់សំដៅទៅលើតែហ៊ុនសែនទេអានេះកម្មបងប្អូនផលគេប្រៀបដូចជាដុំថ្មមួយដែលក្រាស់ខ្ញុំយើងពីអំពើល្អប្រៀបទៅនឹងដុំពេជ្រនៅកណ្ដាលដុំថ្មមួយដ៏ក្រាស់អេលិចត្រូនឲ្យតែវាមានចលនាដុំថ្មហ្នឹងណាឲ្យតែវាមានចលនាឬក៏រងនៅកម្មរងនៅអំពើវាសឹកវាក៏កាត់យូរទៅគង់តែវាដល់ដុំពេជ្រឯងយូរទៅគង់តែវាដល់ដុំពេជ្រឯងគ្រាន់តែថាបើដុំថ្មនឹងវាស្ទូចវាស្ដើងសូហ្វីយ៉ាសៃចាន់វិញគឺវាឆាប់ទៅដល់ដុំពេជ្របើដុំថ្មនោះវាក្រាស់វាត្រូវការពេលវេលាយូរដើម្បីសឹករិចរើទៅដល់ដុំពេជ្របើយើងពីអំពើអក្រក់វិញអំពើអក្រក់វិញទៅប្រៀបបីដូចជាមេរោគតូចមួយនៅកណ្ដាលដុំសាច់របស់យើងបើយើងសុខភាពខ្សោយវាវាយលុកយើងលឿនបើយើងសុខភាពខ្លាំងវាវាយលុកយើងយឺតមានពេលខ្លះអាមេរោគនឹងវាមិនទាន់តែបានសម្លាប់យើងផងយើងស្លាប់បាត់ហើយមេរោគនឹងមិនទាន់តែធ្វើបាបយើងឲ្យបានផងប៉ុន្តែសួរថាតើមេរោគនឹងអត់មានអំពើទេមានប៉ុន្តែគ្រាន់តែថាអាសុខភាពនឹងវាល្អវាអត់មានអីដូចគ្នាហ៊ុនសែនប្រព្រឹត្តអំពើបាបកម្មចាប់ជំសុខត្រង់ដាក់គុកមែនទេហើយហ៊ុនសែនក៏ហុំពោះដោយអំណាចហុំពោះដោយអំណាចនេះខ្លាំងមែនទែនអញ្ចឹងវាមិនអាចទៅនរណាចាក់ហ៊ុនសែនដាក់គុកទេប៉ុន្តែទង្វើរបស់គាត់គឺកើតនៅសេចក្តីស្អប់ខ្ពើមអានេះខ្ញុំចាប់ដើមនិយាយនេះគាត់បានហុចធៀបព្រៃខ្សៃហ្នឹងទៅឲ្យមនុស្សដតីឃើញទេមនុស្សដតីចាប់ដើមឃើញពីទង្វើព្រៃខ្សៃរបស់គាត់មនុស្សឃើញទីមួយគាត់ឲ្យគេឃើញសិនអ្នកស្រុកឃើញត្បិតតែរបបគាត់ទៅចំណន់ប៉ុលពតគ្មានណាហ៊ានទៅប្រឆាំងជាមួយគាត់ទេអត់ណាហ៊ានប្រឆាំងគាត់ទេគេត្រូវថាហ៊ុនសែនល្អណាសម្ដេចអស្ចារ្យណាតែមនុស្សចាក់មនុស្សដាក់ទុកណាគ្មានណាគេដើរគាំទ្រគាត់ណាអត់អលីងបើចាក់ចោលបើចាក់ឧក្រិដ្ឋជនបើចាក់ពួកបំផ្លាញប្រទេសជាតិដាក់ទុកបើតែបើចាក់ជនចូលតាមដាក់ទុកដោយហ៊ុនសែនបច្ចុប្បន្នហ្នឹងណាហ៊ុនសែនអត់ធ្វើអំឡះទេគាត់មនុស្សមិនតលៀនថាទៅទៀតមកប៉ុន្តែអាហ្នឹងគឺបង្កើតនៅសេចក្តីស្អប់អាស្អីសេចក្តីស្អប់ខ្ពើមហ្នឹងវាធំវាចាប់ដើមរីកទៅក្នុងផ្នែកកំណត់មហាជនទូទាំងប្រទេសនៃជំនាញពិភពលោកមែនទេអញ្ចឹងបើតាមទ្រឹស្ដីកម្មផលហ៊ុនសែនមកចំនួនហ៊ុនសែននេះណាអាចអត់ជាប់ទុកទេប៉ុន្តែចំនួនហ៊ុនម៉ាណែតអាចមែនទេអាចហ៊ុនម៉ាណែតក្នុងចំនួនហ៊ុនម៉ាណែតអាចអត់ជាប់ទុកទេប៉ុន្តែចំនួនចៅហ៊ុនសែនតូនហ៊ុនម៉ាណែតអាចមែនទេចំនួនតូនហ៊ុនម៉ាណែតអាចអានេះខ្ញុំនិយាយទ្រឹស្ដីកម្មផលខ្ញុំអត់ថាណាទេចំណងតូនហ៊ុនម៉ាណែតអាចចំណងតូនហ៊ុនម៉ាណែតស្មើនឹងចៅហ៊ុនសែនហ្នឹងណាថាប្រុសណាចំណងកូនចៅហ៊ុនម៉ាណែតឬក៏ចៅទួតរបស់ហ៊ុនសែនហ្នឹងអាចបើនិយាយទៅកម្មដែលហ៊ុនសែនបានសាងគឺវានឹងធ្លាក់ទៅហ៊ុនម៉ាណែតបងប្អូនជាមួយតិចធ្លាក់ទៅហ៊ុនម៉ាណែតហើយហ៊ុនសែនហ្នឹងគាត់អត់ដឹងទេគាត់ស្លាប់បាត់ហើយវានឹងធ្លាក់ទៅហ៊ុនម៉ាណែតអ
ហើយហ៊ុនម៉ាណែតដើម្បីទុកអាកម្មហ្នឹងគឺទៅប្រព្រឹត្តប្រេងខ្សែធ្លាក់ទៅកូនរបស់ខ្លួនឯងធ្លាក់ទៅកូនណាម៉ាណែតហើយពេលហ្នឹងណាបងប្អូនយើងចាំមើលនរណាដែលមានជីវិតពេលដែលស្ថានភាពនៅហ៎ច្បាស់ណាស់ទង្វើដែលហ៊ុនសែនចាប់គេដាក់គុកជន់ស្រុកត្រង់បច្ចុប្បន្នហ្នឹងណានឹងធ្លាក់ទៅចៅរបស់គាត់បើកូនគាត់ខ្លាំងគឺធ្លាក់ទៅចៅរបស់គាត់អាហ្នឹងក៏យោងតាមព្រះពុទ្ធសាសនាអត់មានយោងតាមទេហើយបងប្អូនណាទិសដីកម្មផលគឺសច្ចៈការពិតពីព្រោះបើគាត់ចាប់ជន់ស្រុកត្រង់ដាក់គុកមនុស្សទាំងអស់វាកើតការក្តៅក្រហាយចំណុចទី2បងប្អូនយើងចង់សួរថាតើវាទៅបានយ៉ាងដូចម្ដេចបងប្អូនខ្ញុំទ្រឹស្ដីទស្សនៈវិជ្ជាសច្ចធម៌ណាបងណាខ្ញុំតែងតែប្រៀបធៀបប្រទេសទាំងអស់ដូចជាទូកនៅលើមហាសមុទ្រទូកនៅលើមហាសមុទ្រខ្ញុំប្រៀបធៀបប្រទេសតូចតូចក្រីក្រទៅជាទូកតូចតូចខ្ញុំប្រៀបធៀបប្រទេសអ្នកមានសេដ្ឋកិច្ចរឹងមាំឬប្រទេសមហាអំណាចទៅជាទូកធំធំរឹងមាំនៅពេលណាដែលរលកសមុទ្របោកបងប្អូនបោកល្មមល្មមអាទូកឈើអាទូកកប៉ិកប៉ុករលកវាបោកបាក់ខ្ទេចអាទូកធំធំវាគាត់នឹងគឺឯងវាគាត់នឹងគឺឯងមានតែម៉េចផ្ទៃទឹកប្រៀបបីដូចជាបរិយាកាសពិភពលោកស្ថានភាពពិភពលោកធ្វើឲ្យស្ថានភាពប្រទេសមួយប្រែប្រួលកាលពី100ឆ្នាំមុនស្ថានភាពពិភពលោកផ្សេងពិភពលោកមានរូបរាងបែបផ្សេងបងប្អូនគ្មានប្រទេសណាសូម្បីតែកូរ៉េខាងជើងក៏ដោយដែលអាចផ្ដាច់ខ្លួនចេញពីផែនដីបានទេមានន័យថាបើស្ថានភាពពិភពលោកប្រែប្រួលប្រទេសហ្នឹងក៏វាត្រូវតែប្រែប្រួលមិនអាចនៅតែឯងបានទេវាទាញទឹកដោយស្វ័យប្រវត្តិដោយស្វ័យប្រវត្តិបរិយាកាសខ្ញុំឧទាហរណ៍មួយលក្ខណៈសូម្បីតែមេរោគមេរោគបងប្អូនមើលកូវីដកើតតែនៅចិនមួយទេប៉ុន្តែផែនដីមួយទាំងមូលគឺប្រែប្រួលមេរោគកូវីដមួយធ្វើឲ្យប្រែប្រួលផែនដីមួយទាំងមូលអានេះខ្ញុំឧទាហរណ៍តែមេរោគស្ថានភាពនយោបាយដូចគ្នាដែរមួយទៀតស្ថានភាពអន្តរជាតិពិភពលោកនៅពេលណាថ្ងៃមុខយើងអត់ដឹងទេបងប្អូនណាប្រទេសទ្រឹស្ដីទូទៅគឺចា៎នៅពេលណាដែលពិភពលោកស្ងប់ស្ងាត់ពោពេញទៅដោយយុត្តិធម៌ប្រទេសមួយដែលអមនុស្សធម៌ដែលអយុត្តិធម៌និងប្រទេសនោះត្រូវស្លាប់ហើយពិភពលោកកោតទោសងាប់មកអត់ហ៊ាននៅបាននេះណ៎ណាប៉ុន្តែបើពិភពលោកពោពេញទៅដោយរឿងអយុត្តិធម៌សង្គ្រាមកាប់សម្លាប់បង្ហូរឈាមបច្ចុប្បន្នគឺគេទុកអារឿងកប៉ិកប៉ុកម៉ាឡៃសិនពេលណាដែលប្រទេសមួយមានការកាប់សម្លាប់បង្ហូរឈាមសង្គ្រាមរង្គាលគេចាត់ទុកអារឿងចាប់មនុស្សដាក់គុកឬក៏រឿងដើរវាយក្បាលហឹង្សាតូចតាចជារឿងធម្មតាបងណាអានឹងចេះអានេះច្បាប់ធម្មជាតិណាច្បាប់ធម្មជាតិនៅពេលដែលពិភពលោកវាហូរឈាមវាសង្គ្រាមទឹកសម្បត្តិបង្ហូរឈាមច្រើនពេកពិភពលោកចាប់ផ្ដើមចោលភ្នែកទៅលើអវិនាសកម្មការនៃការកាប់សម្លាប់និងធំដុំពេកគេមើលសម្លឹងឃើញអាការដើរវាយបែកក្បាលចាប់ដាក់គុកដោយហ៊ុនសែនកប៉ិកប៉ុក2-3អ្នក10-20អ្នកហ្នឹងជារឿងស្រាលជុំបើសិនជាពិភពលោកស្ងប់ស្ងាត់សង្គ្រាមលែងមានណ៎នេះគឺចលនាវាឆ្ពោះទៅរកការគោរពសិទ្ធិមនុស្សនិងល្អប្រសើរអញ្ចឹងណាគេចាប់ផ្ដើមឃើញអាដើរវាយក្បាលចាប់មនុស្សជន់ស្រុតត្រង់ដាក់គុកក៏ពេកកពុកដោយហ៊ុនសែនជារឿងឃាតកម្មវិញជារឿងធ្ងន់ធ្ងរវិញអញ្ចឹងបច្ចុប្បន្នតែខ្ញុំថាហ៊ុនសែនក៏ទទួលផលអំពីវិនិច្ឆ័យពិភពលោកវិនិច្ឆ័យពិភពលោក
នេះហ៊ុនសែនកេងចំណេញពីនឹងហើយកេងចំណេញពីស្ថានភាពនៅភូមិក្នុងភូមិសាស្ត្របន់កេងចំណេញពីស្ថានភាពអន្តរជាតិដោយពិភពលោកផ្ដោតទៅលើវិនិច្ឆ័យកម្មនៃការបង្ហូរឈាមកាប់សម្លាប់ដោយសារសង្គ្រាមគឺហ៊ុនសែនគាត់ទៅវាយក្បាលចាប់ជនប្រតំដាក់ពុកវាធ្វើឲ្យអត់មានសន្តិភាពជាសំណួរសុខថាចុះហេតុអីបានលើកលើកចំណុចហ្នឹងមកយកមកនិយាយជាសំណួររបស់ខ្ញុំតើនរណាអាចស្មានថាស្ថានភាពពិភពលោកចំនួនមួយចំនួនទៀតនឹងប្រែប្រួលយ៉ាងដូចម្ដេចឧទាហរណ៍ថាចំនួនហ៊ុនម៉ាណែតឥឡូវនេះហ៊ុនសែនក៏ស្លាប់បាត់ទៅឬក៏នេះចំនួនក្រោយទៀតហ៊ុនម៉ាណែតក៏ចាស់ទៅស្រាប់តែស្ថានភាពពិភពលោកប្រែប្រួលសួរថាកំហឹងដែលហ៊ុនសែនបានកសាងណាបុនចន្ទថនដែលគាត់ចាក់ជន់ស្រុកត្រង់ដាក់គុកនេះណាតើវាអាចត្រឡប់មករកគាត់វិញទេ 100% 100% 100%បងប្អូនខ្ញុំលើកឧទាហរណ៍រឿងមួយសិតតែរឿងពុទ្ធសាសនារឿងតំផលទាំងអស់គឺកន្លែងនេះបងប្អូនណាថ្ងៃមុខយកដឹងស្ថានភាពគ្រប់លោកស្បតែប្រែប្រួលហ៊ុនសែនរក្សាអាភិប្រេងផ្សៃរបស់គាត់ណាពេលហ្នឹងហើយដែលគាត់អត់ជាប់គុកមែនអាចកូនគាត់មិនជាប់គុកមែនប៉ុន្តែចៅគាត់ជាប់គុកហើយវិនិច្ឆ័យទាំងអស់បងប្អូនណាបើកាលណាប្រជាជនខ្លាំងណាប្រជាជនខ្លាំងជនបដិការគឺបាត់តែឧទាហរណ៍ដោយបដិវត្តនៅបារាំងយ៉ាងគឺបាត់ហ្មងអត់ឯងគង់វងអត់ឯងថាអត់ឯងថាអញបើថាតែដែលគ្រូសាហ៊ុនសែនកម្មផលហ្នឹងមែនទៅលើតែចៅហ៊ុនសែនតែម្នាក់អត់ទាំងអស់បាក់ខ្សែតម្លៃទៅទាំងអស់សួរថាគេយកទៅណាអត់ទេគឺលែងមានអីទាំងអស់ព្រោះជនបដិការបើវាណាតាំងនៅគឺតាំងនៅបើបាត់គឺបាត់ហ្មងអានេះច្បាប់ធម្មជាតិនៅលើពិភពលោកនេះអត់ជនបដិការតាំងនៅគឺតាំងនៅបាត់ហ្មងណានេះហើយបើត្រឡប់មកវិញនេះបើត្រឡប់មកវិញក៏ត្រឡប់មកក្នុងភាពយុត្តិធម៌ដែរភាពយុត្តិធម៌មានន័យថាមិនយកគ្រួសារមកទេគឺយកសមត្ថភាពមកទៅនៅប្រទេសហ្វីលីពីនប្រទេសហ្វីលីពីនគឺម៉ាកូសគឺគ្រួសារគាត់ទ្រុតត្រាយកប្រទេសហ្វីលីពីនជាកម្មសិទ្ធិណារីឆាតឡាយវិញជាកម្មសិទ្ធិណាមែនទេប៉ុន្តែពេលប្រជាជនខ្លាំងក្រោកឈរមែនទេបញ្ចប់ម៉ាកូសទៅម៉ាកូសចប់ប្រហែលជា30ឆ្នាំ40ឆ្នាំណាពេលនោះតូនបច្ចុប្បន្នហ្នឹងប្រធានាធិបតីរបស់ហ្វីលីពីនគឺកូនប្រុសបង្កើតរបស់ម៉ាកូសដែលជាមេរដ្ឋដំណាក់កាលប្រជាជនភូមិផ្ដួលរំលំប្រជាជននៅហ្វីលីពីននឹងបណ្ដឹងចេញពីប្រទេសមែននេះបណ្ដឹងចំប៉ុន្តែកូនប្រុសបង្កើតរបស់មេរដ្ឋដំណាក់កាលម៉ាកូសនៅប្រទេសហ្វីលីពីននឹងគាត់មកគាត់មិនមែនមកយកគ្រួសារគាត់មកត្រួតត្រាឬហ៊ុនសែនទេមិនអាចចឹងទេគឺគាត់មកតែគាត់ហើយមកដោយសមត្ថភាពប្រជាជនគ្រប់គ្រងអញ្ចឹងហ៊ុនសែនដូចគ្នាថ្ងៃអនាគតគឺវានឹងទៅអញ្ចឹងអានោះគេផុតទេគាត់គិតមិនផុតទេគិតមិនផុតទេទិសដីកម្មផលបងប្អូនទាំងមានជំនឿថាទង្វើដែលហ៊ុនសែនចាប់មនុស្សដាក់គុកជន់ស្រោត្រាំដាក់គុកនឹងត្រឡប់ទៅហ៊ុនសែនវិញគាត់ទៅថែនឹងខ្ញុំនិយាយបាញ់វិញអញ្ចឹងនេះបើកាលណាអារបស់ការពីមិនវាក្រាស់វាអត់ទាន់ដល់ប៉ុន្តែបើឲ្យតែមានចលនាវាសឹកគឺវានៅតែសឹកគាត់វាត្រូវការរយៈពេលយូរតែប៉ុណ្្នឹងឯងគាត់វាត្រូវការរយៈពេលយូរទេអានេះកម្មផលហ្នឹងនឹងពិតជាមានយ៉ាងហោចក៏ធ្លាក់ទៅលើនរណាម្នាក់ដែរត្រូវតែមានដែរអានឹងគឺនិយាយអំពីទ្រឹស្ដី logic ហើយរឿងនេះសួរថាចេះលោកគ្រូនិយាយមានសម្បានទ្រឹស្ដីពុទ្ធសាសនាមានហើយសម្បានមែនទេឧទាហរណ៍ដូចខ្ញុំនិយាយពីប្រទេសហ្វីលីពីនមិញហ្នឹងម៉ាកូសនិយាយឃើញវាត្រូវតែអញ្ចឹងហើយនៅលើពិភពលោកយើងនេះណាមានទឹកនាំផ្ដាច់ការមែនទេបើកាលណាទៅជាគ្រូសាហើយបើនៅគឺនៅបើទៅគឺទៅទាំងអស់អានឹងទេអានឹងគឺទីទ្រឹស្ដីបិសរីកម្មផលហើយទង្វើដែលហ៊ុនសែនគាត់ធ្វើបច្ចុប្បន្នហ្នឹងគឺគាត់កសាងបើគាត់មិនមែនខ្ញុំឯកភាពណែនរណាក៏ដូចនរណាដែរចាប់ពួកភេតកកចាប់ពួក
នៅអ ுக ្រិតជនពួកម៉ាហ្វ្យាពួកលោកទៀតដាក់ទុកអានេះប្រជាជនអអសាតោកាន់តែបានបន់កាន់តែចម្រុងចម្រើនប៉ុន្តែគេចាប់ជនគ្រប់ត្រង់មិនហើយដូចជាកម្មសុខាបងប្អូនដូចជាឈឹមស៊ីថោដូចជាសេងគិរីសឹកជនគ្រប់ត្រង់ហ្នឹងដែរដូចនៅថ្មីថ្មីនេះប្រធានគណៈបកនៅស្អីកម្លាំងជាតិទេឈ្មោះនៅស៊ុនចន្ទធីណាអានេះស៊ុនចន្ទធីដូចជាខឿនវិរៈសឹកតែមនុស្សគ្រប់ត្រង់ដែរបងប្អូនមនុស្សគ្រប់ត្រង់ដែលហ៊ុនសែនចាប់ហ្នឹងណាគឺហ៊ុនសែនគិតតែគាត់រួចខ្លួនប៉ុន្តែតាំងពីអត់បានអត់គិតអត់ទេនឹងត្រឡប់មកហ៊ុនសែនហ្នឹងអ្នកដែលជឿលើពុទ្ធសាសនាត្រូវតែមានត្រូវតែរងចាំមើលថាហ្នឹងទោះបីជាយ៉ាងណាក៏ដោយអាហ្នឹងហេតុផលទី2ដែលខ្ញុំនិយាយណាទី2ហេតុផលទី3លក្ខណៈវិទ្យាសាស្ត្រនិងលក្ខណៈជំនឿខ្ញុំនិយាយលក្ខណៈវិទ្យាសាស្ត្រមុនចុះគេថាហ៊ុនសែនប្រព្រឹត្តបាបកម្មចាក់ជុំស្លូតតង់ដាក់កុកចុះហេតុអីបានជាហ៊ុនសែននឹងមិនធ្លាក់នរកអ្នកតាឃ្លៀងមឿងហឹមសារ៉ាត់បងប្អូននរកគឺជាភ្លើងណានរកគឺជាសេចក្តីគឺជាទនកម្មអារម្មណ៍ណាហ៊ុនសែនបច្ចុប្បន្នគាត់ធ្លាក់នរកទាំងរូបអរិយតាយើងមើលមុខគាត់យើងមើលទឹកមុខរបស់គាត់មិនមែនជាទឹកមុខមនុស្សធម្មតាទេទឹកមុខមនុស្សក្តៅក្រហាយចងកំហឹងក្តៅសម្បត្តិក្តៅក្រហាយចងកំហឹងនឹងគេប្រៀបធៀបមនុស្សដែលក្តៅក្រហាយចងកំហឹងទៅនឹងភ្លើងគឺក្តៅក្រហាយចងកំហឹងកាន់តែខ្លាំង strong grill គឺដុតអ្នកនឹងកាន់តែខ្លាំងបច្ចុប្បន្នណាហ៊ុនសែនមិនចាំបាច់ទៅដល់ជាតិក្រោយទេភ្លើងកំពុងតែដុតគាត់គាត់សម្រានមិនលក់ទេអ្នកណាអត់អាចមានតែសម្បត្តិអគ្គមហាសេនាបតីជួនសៃនេះដែលគាត់ដឹងថាសូនារានិយាយត្រូវ 100% បច្ចុប្បន្នមកជុំក៏សម្រាប់អ្នកលោកទីគឺអាទង្វើអាក្រក់របស់គាត់អាការដែលគាត់ភ្លើងហ្នឹងណាដូចគេបោះចូលទៅក្នុងភ្លើងនរកហ្នឹងបងណាភ្លើងនរកវាមាននៅរដៅនរកគឺរដៅភ្លើងនរកបោះចូលក្នុងរដៅភ្លើងនរកណាភ្លើងនរកណាវាដុតពេលដែលតាមជំនឿពេលដែលយើងស្លាប់ទៅនឹងវាដុតពេលដែលយើងកំពុងតែនៅរស់បច្ចុប្បន្នហ៊ុនសែនណាភ្លើងនៃបាបកម្មកំពុងតែដុតពេលដែលគាត់នៅរស់អាពេលដុតដែលពេលគាត់នៅរស់នឹងគឺធ្វើឲ្យមនុស្សបង្ហាញមកតាមរយៈពាក្យសម្ដីតាមរយៈកាយវិការតាមរយៈទឹកមុខតាមរយៈស្បែកតាមរយៈអកប្បកិរិយាអកប្បកិរិយារបស់គាត់ពាក្យសម្ដីរបស់គាត់ទឹកមុខរបស់គាត់គឺពោពេញទៅដោយការដុតរួលអពមង្គលហ៊ុនសែនអត់មានសេចក្តីសុខអត់មានសុភមង្គលទេតែបិទតែគាត់មានអំណាចគាត់មានកងទ័ពគាត់មានលុយគាត់មានអ្វីៗទាំងអស់ប៉ុន្តែគាត់ខ្វះមួយគឺខ្វះសេចក្តីសុខសុភមង្គលនៅក្នុងអារម្មណ៍ពីព្រោះទង្វើបាបកម្មរបស់គាត់នោះគឺបិទគាត់រាល់ថ្ងៃបងប្អូនចាំមើលគាត់និយាយឬក៏ទៅមើលមុខទឹកមុខគាត់តើទឹកមុខគាត់នឹងនៃជាទឹកមុខមនុស្សស្រស់ស្រាយមនុស្សធម្មតាអត់ទេខ្មែរយើងគេថាអានឹងមិនអានឹងមុខកំរោលណាបងណាមុខគាត់ពីមុខកំរោលណាកោណាគាត់ញញឹមបានគាត់ញញឹមបានបន្តិចគឺកាត់ទៅវិញមកអត់ទូថាខ្មែរយើងហៅដូចខ្មោចជូលហ៊ុនសែនខ្មោចជូលអាហ្នឹងគឺបឹកគាត់ទាំងអស់ទិសដីកម្មផលមែនទេអញ្ចឹងចុះមកយើងនិយាយពីជំនឿវិញជំនឿបងប្អូនការដែលចាប់ជន់ស្លូតត្រង់ដាក់គុកអារវឿនពេលដែលស្លាប់ទៅកិច្ចមិនផុតអំពីភ្លើងនរកនឹងគេចាប់គាត់យកទៅវាយខ្នោះឃុំឃាំងដាក់នៅក្នុងភ្លើងនរកវិញទេកិច្ចមិនផុតទេអានេះបើយើងអ្នកដែលជឿលើសាសនាមែនទេជឿសាសនាហេតុអីបានថាចឹងពីព្រោះយើងសម្លឹងមើលសាសនាធំធំនៅលើពិភពលោកហ្នឹងមានចំណុចត្រួតស៊ីគ្នាហ្មងចឹងតែមនុស្សជឿអពុមាននឹងសាសនាដែលយើងអ្នកមនុស្សខ្លះអត់ជឿ
អានេះខ្ញុំនិយាយបែបទស្សនវិជ្ជាមានចំណុចត្រួតស៊ីគ្នាទេត្រួតស៊ីគ្នារឿងអីរឿងឋានសួគ៌ឋាននរកសាសនាណាដែលអត់មានឋានសួគ៌ឋាននរកសាសនាណាអត់មានឋានសួគ៌ឋាននរកឋាននរកគឺជាភ្លើងឃើញទេបងប្អូនអ្នកលើអ្នកកាន់សាសនាណាក៏ដោយក្នុងប្រទេសកម្ពុជាអ្នកដែលប្រព្រឹត្តបាបគឺត្រូវធ្លាក់ឆេះនៅក្នុងភ្លើងនរកពុទ្ធសាសនាក៏ឆេះនៅក្នុងភ្លើងនរកគាត់ថានរកពុទ្ធសាសនាមានផ្សេងផ្សេងគ្នាគឺនរកពុទ្ធសាសនានោះដូចសាហាវផងបងប្អូនគេខ្ទះខ្លាំងមានប្រភេទទៀតអាខ្ទះខ្លាំងហ្នឹងហើយភ្លើងនរកយកទៅដុតយកទៅឡើងរកាដែកអាហ្នឹងហើយភ្លើងនរកគាត់គេបែងចែកឋានៈទៅតាមតូចទៅតាមស្រាលឥឡូវខ្ញុំសួរនៅក្នុងនេះមានបងប្អូនកាន់សាសនាណាក៏ដោយឲ្យតែអ្នកដែលមានជំនឿលើសាសនាគឺឲ្យតែសាងបាបកម្មដោយសម្ដេចតាជោត្រូវធ្លាក់ទៅក្នុងភ្លើងនរកចំណុចចុងក្រោយបងប្អូនអានេះ logic ហេតុផលហើយទ្រឹស្ដីកម្មផលប្រកបកាលពីខ្ញុំនិយាយថាតើគ្រូហ៊ុនសែនអាចជាប់គុកទេគាត់ក្រាស់គាត់អត់អីទេប៉ុន្តែវាអាចធ្លាក់ស្ថានភាពពិភពលោកឥឡូវនេះកំពុងតែបដោតទៅលើការអุกតកម្មកាប់សម្លាប់បង្ហូរឈាមអញ្ចឹងគេមើលទៅលើអាការវៃខ្នោះដល់វៃក្បាលតិចតួជារឿងធម្មតានៅពេលណាដែលថ្ងៃណាមួយអាចប្រែប្រួល10ឆ្នាំ5ឆ្នាំ10ឆ្នាំទៀតមែនទេវាស្ថានភាពពិភពលោកប្រែប្រួលហ៊ុនសែនគាត់នៅរក្សាអាភិបំណាច់របស់គាត់អានឹងមានន័យថាម៉េចមានន័យថាអាការវៃក្បាលមនុស្សតិចតូចតាតិចតួចទៅណាជារឿងអุกតកម្មហ្នឹងបងប្អូនពេលដែលប្រជាជនអាទង្វើរបស់គាត់ហ្នឹងវាឲ្យប្រជាជនតាមនុស្សសំយូរទៅតើសេចក្តីស្អប់ខ្ពើមកាន់តារីគាត់គេហេតុធ្វើអីអស់ហ្នឹងថាឯងស្អីទេប៉ុន្តែសេចក្តីស្អប់ខ្ពើមខ្មែរ15លានអ្នកហ្នឹងដំបូងហ្នឹងអ្នកគ្រប់ត្រួតសាច់ចាប់តែរួញហ្នឹងប៉ុន្តែមានអ្នកថាអីមែនទេអ្នកគ្រប់ត្រួតសាច់រួញទៅអាការស្អប់អាទង្វើចាប់មនុស្សដាក់ទុកអាដាវវាយក្បាលមនុស្សហ្នឹងរួញទៅធំទៅថ្ងៃណាមួយស្ថានភាពពិភពលោកប្រែប្រួលវាកលាក់នេះទិសដីកម្មផលមើលមិនដឹងទុកមិនបានអាខ្ញុំនិយាយថាពេលនឹងហើយបងប្អូនអាចមិនមែនជាប់គុកម្នាក់ទេគ្រូសាហ៊ុនសែនជាច្រើនអាចជាប់គុកជាច្រើនដែលគាត់ស្លាប់ទៅបាត់ដឹងតែជាច្រើនផលកម្មនឹងនេះនឹងធ្លាក់ទៅលើកូនចៅរបស់គាត់ព្រោះស្ដីពុទ្ធសាសនាអ្នកណាដែលមិនជឿទៅលើកម្មផលមិនជឿទៅលើធម៌ព្រះជារឿងរបស់អ្នកនោះប៉ុន្តែបើនិយាយអំពីទស្សនៈវិជ្ជាសច្ចៈកម្មផលជាសច្ចធម៌ជាធម៌ពិតប្រាកដមិនមែនជាជំនឿទេហើយវាស្របទៅនឹងគ្រប់សាសនាទាំងអស់អ្នកណាជាគ្រីស្ទៀននៅក្នុងនេះតំសាសនាគ្រីស្ទៀនច្រើនគ្រីស្ទៀនណាអ្នកដែលប្រព្រឹត្តបាបធ្លាក់ចូលភ្លើងមិនចូលភ្លើងនរកអ្នកកាន់សាសនាអ៊ីស្លាមនៅក្នុងនេះដូចគ្នាដែរព្រោះនេះសាសនាអ៊ីស្លាមអ្នកប្រព្រឹត្តបាបមិនត្រូវបោះចូលទៅក្នុងភ្លើងនរកពុទ្ធសាសនាមិនដូចគ្នាអ្នកប្រព្រឹត្តបាបមិនត្រូវធ្លាក់ឆេះនៅក្នុងភ្លើងនរកអាចដូចតែគ្នាដែរអត់ខុសទេណាបងណាអាចចំណុចហ្នឹងបានជាមនុស្សនៅលើពិភពលោកជឿជំនឿលើបាបកម្មជឿលើបាបជឿលើបុណ្យណាគ្រប់សាសនាទាំងអស់ធំធំនៅលើពិភពលោកមានអាចចំណុចរួមនឹងមួយសុភមមនុស្សចំណុចរួមនឹងគឺប្រព្រឹត្តបាបលាក់ចូលទៅក្នុងនរកត្រូវភ្លើងនរកដុតឆេះចូលផ្ទះខ្លាំងហ៎ចេញមកក្បាលអាលោកអាលោកនឹងឆេះឆេះអស់កលមកនៅក្នុងពុទ្ធសាសនានរកវាមានតាមកម្មមែនទេនៅសាសនាខ្លះឆេះរហូតឆេះអស់កលហ៎គូឆេះដៅក៏ហល់ក៏ហើយហ្នឹងឥឡូវនេះហ៊ុនសែននឹងបើសិនជាគាត់សម្រានមិនលុករាល់យប់គាត់មោម៉ៅក្តៅក្រហាយគាត់ច្រឡោតគាត់ខឹងគាត់អីណាបងតធីមានន័យថាគាត់កំពុងតែធ្លាក់នរកអីណាមានន័យថាភ្លើងនរកកំពុងតែដុតពីតែគាត់នៅរត់ព្រោះគាត់បានប្រព្រឹត្តអំពើអាក្រក់ចាប់គេដាក់គុកមនុស្សតែដល់ចាប់ជន់ស្រុកត្រង់ដាក់គុកធ្វើឲ្យពិភពលោកគេលើកបដាទៀមទីឲ្យដោះលែងជុំវិញផែនដីបងប្អូនអានឹងវាមិនមែនជាធ្វើមនុស្សសុខស្រួលទេទោះហ៊ុនសែនបកកាយយ៉ាងណាក៏ដោយមនុស្សលើកបដា
នៅលើជុំវិញផែនដីប្រព័ន្ធសពស្ាយអន្តរជាតិទីដឹងគាត់តែគេមិនទាន់មាត់គាត់គេមិនមាត់គេមើលឃើញភាពស្អប់ខ្ពើមកកម្រុះហ្នឹងអាហ្នឹងវាត្រូវតែជាវាត្រូវតែឲ្យតែឃើញគាត់អាម៉ាស់ខ្លះហើយគាត់ថាគេធ្វើហ៊ុនសែនបច្ចុប្បន្នហ្នឹងគាត់គិតថាគេអធិនធ្វើឲ្យគាត់ប៉ុន្តែគាត់គិតថាគាត់អាម៉ាស់គាត់គិតថាមែនទទួលស្គាល់ថាអត់នរណាអាចទៅធ្វើហ៊ុនសែនបានទេប៉ុន្តែបើអាម៉ាស់ហ៊ុនសែនទុកអាម៉ាស់បានទេបងប្អូនគេឈ្មោះអាម៉ាស់អាហ្នឹងគឺសច្ចៈធម៌ដែលគ្មាននរណាម្នាក់អាចទុកបានទេគឺត្រូវតែមានដោយហ៊ុនសែនចាប់មនុស្សដាក់គុកគាត់ប្រកួតយកនេះបោះឆ្នោតគាត់ដើរគម្រាមដើរសម្លុតគេនេះគាត់ប្រើប្រាស់អ្នកនេះទៅដែលមិនបានមនុស្សដោយគុណធម៌មិនបានមនុស្សដោយសុចរិតទេមិនបានការគ្រប់គ្រងសុចរិតបានវិសាតែចាប់មនុស្សដាក់គុកសម្លុតតែគេសុំទោសបានដោយសារគេភ័យខ្លាចគេទៅថ្វាយបង្គំគេទៅសុំរស់ពីព្រោះមនុស្សទាំងអស់សារជាតិស្រឡាញ់ជីវិតស្រឡាញ់សន្តិសុខស្រឡាញ់គ្រួសារដូច្នេះហើយហ៊ុនសែនគាត់យកអាការភ័យខ្លាចទៅគ្រប់គ្រងដូច្នេះមនុស្សទាំងអស់មានការចងចាំហ៊ុនសែនអត់បានសុខទេរងមកទូឥឡូវនេះទូគាត់មានអ្វីអ្វីទាំងអស់បន្តែក្នុងបេះដូងរបស់គាត់គឺធ្លាក់ទៅរូបបាត់ហើយគាត់កំពុងតែឆេះមួយចុងក្រោយនៅក្នុងប្រធានបទទី1ទฤษฎីកម្មផលត្រឡប់ទៅមេដឹកនាំអ៊ីរ៉ង់អានឹងខ្ញុំគាត់នៅលើកជាអក្សរសិល្ប៍នេះទฤษฎីកម្មផលគឺយុត្តិធម៌ណាស់គ្មាននរណាអាចរារាំងកម្មបានគ្មាននរណាអាចទប់ស្កាត់បានបើយើងបានប្រព្រឹត្តអានេះក្នុងទស្សនវិជ្ជាគេថាចឹងហើយខ្ញុំលើកឧទាហរណ៍រឿងពិតគ្មាននរណាអាចរាំងផ្ទុកបានគ្មាននរណាអាចទប់ស្កាត់បានអត់ទប់បាននេះកម្មផលដែលយើងធ្វើបាបកម្មมันអាចការពារដោយអង្គរៈបានទេអង្គរៈការពារបានតែរូបរាងកាយកម្មផលគឺជាអរូបិយគឺជាទង្វើអរូបិយមើលមិនឃើញមើលមិនយល់ទប់មិនបានអត់ទេហើយដូចជាសេចក្តីស្លាប់សេចក្តីស្លាប់គឺជាកម្មផលសេចក្តីស្លាប់មើលមិនឃើញមើលមិនយល់ទុកមិនបានមែនទេមើលមិនឃើញមើលមិនយល់ទុកមិនបានមនុស្សជួនកើស្លាប់នេះជួនកើសំាយខ្លាយទុកមើលមិនយល់មែនទេទុកមិនបានមិនអាចទុកបានឥឡូវយើងត្រឡប់ទៅហ៊ុនសែនតើហ៊ុនសែនកម្មនឹងអាចធ្លាក់ទៅលើគាត់ទេអាចទីមួយខ្ញុំនិយាយរឿងសច្ចធម៌ប្រវត្តិសាស្ត្របងប្អូនមើលតើនៅលើពិភពលោកយើងនេះមេដឹកនាំផ្ដាច់ការរួញឬក៏រិចពីដើមនៅលើផែនដីប្រទេសណាក៏ដឹកនាំដោយមេដឹកនាំផ្ដាច់ការដែរយើងនិយាយកាលពី100ឆ្នាំមុនបច្ចុប្បន្នណារួមណានៅសល់តិចណានៅសល់តែកម្ពុជាភូមាកូរ៉េអីទេអាប្រទេសនោះមានរដ្ឋការរួមរួមទាំងអស់សូម្បីតែប្រទេសមានស្ដេចក៏លែងដឹកនាំដោយរបបរាជានិយមផ្ដាច់ការតែគ្រាន់តែជានិមិត្តរូបទេมันអាចទៅកាត់សម្លាប់មនុស្សផ្ដាច់ការបានឯងស្អីសំមនុស្សពួកផ្ដាច់ការវាស្លាប់កម្មផលវាមានពិតមែនសួរតែពួកនឹងបងប្អូនស្មានតែពួករាជវង្សហានពួកស្ដេចបរិង្គពួកស្ដេចកង់លេពួកអីទាំងអស់នឹងតែកាន់អំណាចខ្វាន់ទៅប្រជាជនដែលយកប្រជាជនទីស្គាល់ស្មានតែពួកនឹងចង់បោះបង់ចោលហ្នឹងមិនមែនទេបើសិនតែយើងសួរថាតើមេរបស់ផ្ដាច់ការនៅលើពិភពលោកអាចទុកកម្មផលបាននេះអត់បានទេពិភពលោកអនាគតទៅបន្តិចម្ដងបន្តិចម្ដងមកគ្រាន់តែថាវាអាចនៅសល់តិចតួចតិចទៀតទៅនៅតំបន់អាស៊ានជាងបើសិនស្ថានភាពនយោបាយល្អវាអាចប្រទេសកម្ពុជាក៏ដោយទៅដែរវាអាចបាត់ដែរអានេះមួយខ្ញុំយកពីប្រវត្តិសាស្ត្រសួរថាតើមេរបស់ផ្ដាច់ការនៅលើលោកណាដែលនៅសល់នៅតិចណាគឺខុសពីមុនវានៅច្រើនហាក់អាតិចហ្នឹងក៏ឈានទៅរកវិនាសដែរអានេះមិនស្អីកម្មផលទី2កម្មហុចគឺដែលខ្ញុំនិយាយបាញ់មិញហ្នឹងណា
ពេលដែលយើងប្រព្រឹត្តអំពើអាក្រក់កម្មនឹងវាឲ្យផលកម្មមកព្រោះទេណាมันអាចការពារបានដោយអង្គរៈមើលมันឃើញមើលมันយល់ទុកស្កាត់มันបានចាំមកពេលនេះមែននេះឧទាហរណ៍ដូចជាប្រធានាធិបតីអ៊ីរ៉ាន់តើនរណាអាចទៅចូលចិត្តគាត់បានទេបើយើងពីសុវត្ថិភាពអំណាចអ៊ីរ៉ាន់គេចាត់ទុកជាប្រទេសមហាអំណាចហ្នឹងមានអាវុធនុយក្លេអ៊ែរខ្លាំងជាដៃគូរុស្ស៊ីអាមេរិកខ្លាចហ៊ុនសែនគេខ្ពើមហ្នឹងប្រទេសខ្មែរហ្នឹងខ្ពើមហ្នឹងសឹកបាញ់ចាពីមហ្នឹងបើប្រៀបធៀបទៅនឹងអ៊ីរ៉ាន់បានប៉ុន្តែសួរថាអាហ្នឹងជាការអាចកម្មរបស់គាត់បើតាមពុទ្ធសាសនាអាចកម្មរបស់គាត់គ្មានអ្នកណាធ្វើឲ្យគាត់បានទេប៉ុន្តែគាត់អាចធ្លាក់យន្តហោះបានធ្លាក់យន្តហោះជួនសែនហ៊ុនសែនអាចកម្មដែលយើងមើលមិនឃើញតែហុចដឹងបកាណាដូចខ្ញុំនិយាយចឹងជួនកាលគាត់អាចជីយន្តហោះមើលឃើញអត់ដឹងហ្នឹងបើជីយន្តហោះម្នាក់ឯងជីយន្តហោះជាគ្រួសារយើងមើលដឹងមែននេះគាត់មានអង្គរៈអង្គរៈមើលកម្មមិនឃើញទេគាត់អាចធ្លាក់យន្តហោះមែននេះគាត់អាចដូចខ្ញុំថាចឹងរួមរាប់រយចម្ពោះដែលយើងមើលមិនឃើញអាចរអិលដួលមែននេះអាចជុំកៅកម្មនឹងវាអក្រក់ទៅអាចកាំងនៅក្នុងពេលអង្គប្រជុំក៏មានមែនទេមានរឿងសិតធ្លាប់មានថារឿងដែលយើងនិយាយមិនមែនរឿងសាមញ្ញសាមញ្ញទេដូចបងប្អូនធ្លាប់ឃើញវីដេអូខ្លះមនុស្សកំពុងតែប្រជុំជុំសត្វតាកាំងកាំងអញ្ចឹងកម្មដែលហ៊ុនសែនប្រព្រឹត្តហ្នឹងអាចទៅទៅលើគាត់គ្រប់ពេលវេលាហើយកុំអួតទុកអត់ជាប់ទេនៅក្នុងរឿងពុទ្ធសាសនាមានរឿងមួយគេថាមានព្រានម្នាក់មិនទេខ្ញុំអត់ចាំទេទៅក្នុងទស្សនវិជ្ជាគេនិយាយពីកម្មផលហ្នឹងណាមានសាច់មួយនោះវាហើគេបកស្លាប់នឹងវាហើហើទៅស្រាប់តែមានអាស្អីព្រៀនហ្នឹងគាត់ដុតអាស្អីតមដុតអាតមមកវិលទូចប៉ុណ្ណឹងក្បាលហ្នឹងបោះទៅលើមេឃលេងស្រាប់តែអាសាច់ហ្នឹងមកពុនមេឃធំហ្នឹងមើលទៅវាធំមែនតើមើលទៅវាធំហ្នឹងវាហោះទៅចូលអាតមហ្នឹងឆេះងាប់បាត់ទៅមិនពេលដែលផលឲ្យណាអាសាច់ហ្នឹងវាអត់ដឹងអាមេឃហ្នឹងលំហប៉ុណ្ណានេះវាមិនដឹងថាមានអាព្រៀននេះណាវាបោះកងឡើងទៅលើមេឃចឹងណាបើនេះក្អែកនឹងដែលអាប្រៀបនឹងក្អែកនឹងវាមានដឹងថាអានឹងមេឃមានមើលឃើញអីដល់មានផងហ្នឹងបើតែស្រាប់តែហោះទៅវាហោះវាអាវាហោះទៅចូលអានឹងឆេះងាប់ហ្មងពេលណាដែលកម្មហុចឲ្យហើយកិច្ចអត់បានទេហ៊ុនសែនគាត់ប្រព្រឹត្តបងប្អូនរាប់អង្គុយបងប្អូនអង្គុយរាប់កម្មរបស់គាត់ហ្នឹងគឺគាត់ពាក់គាត់ទេកិច្ចមិនគាត់ទេបើតែមិនដឹងដល់វិធីណាបងប្អូនចាំមើលសូនតារាកិច្ចអត់គាត់ទេមែននេះព្រោះអាការចាត់ជុំស្រុកតាំងដាក់គុកប្រព្រឹត្តបាបកម្មនេះណាគូជារឿងបាបកម្មអាក្រក់ណាស់មែននេះមករីបានមួយទៀតមានបងប្អូនយើងគាត់និយាយខ្ញុំឆ្លើយសំណួរចំក្រោយចុះគេថាលោកគ្រូចុះគេថាធ្វើល្អបានល្អធ្វើអាក្រក់បានលុយនោះខ្ញុំធ្លាប់និយាយម្ដងហើយបងប្អូនកុំច្រឡំតែនេះត្រូវសម្អាតធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ចុះធ្វើល្អបានល្អធ្វើអាក្រក់បានលុយត្រូវឯងត្រូវហេតុអីអញ្ចឹងមនុស្សមិនត្រូវធ្វើអាក្រក់លុយយើងត្រូវនិយាយដូចខ្ញុំសូមបារម្ភបាញ់មកចឹងណាលុយជាបិសាចនិងជាទេវតាជាឃាតករនិងជាអ្នកសង្គ្រោះមានលុយឯណាមិនមែនរាល់លុយទាំងអស់សុទ្ធតែបានមកពីអំពើល្អឯណាបងដូចជាចោលខ្លាំងអានេះបានមកពីអំពើអាក្រក់តើមែនទេដូច្នេះគុំយកអំពើល្អទៅវាស់ដោយលុយបើយើងយកអំពើល្អទៅវាស់ដោយលុយមានន័យថាលុយជាលទ្ធផលនៃអំពើល្អយើងត្រូវនិយាយថាលុយទ្រព្យសម្បត្តិមិនមែនជាលទ្ធផលនៃអំពើល្អទេជាលទ្ធផលនៃកម្មមិនមែនរាល់កម្មទាំងអស់សុទ្ធតែជាកម្មល្អទេបើយើងយកអំពើល្អទៅវាស់ដោយលុយអញ្ចឹងយើងមិនទៅសរសើរពួកចោលចាក់ចម្រិតប្លន់មនុស្សគេបានលុយអីតើនេះវាមានល្អទេអំពើល្អ
គឺសេចក្តីសុខពុទ្ធពរ4ប្រការហ្នឹងអំពើល្អហើយអាយុវណ្ណៈសុខពលៈអាយុនេះមនុស្សមានលុយទាំងអស់ខំប្រឹងរកលុយប៉ុន្តែដល់នឹងអត់មានសុខភាពក៏អត់មានអីដែរអាយុវណ្ណៈសុខពលៈអានេះអំពើល្អមែនទេហ្នឹងទទួលស្គាល់នៅសេចក្តីសុខសុភមង្គលទទួលស្គាល់នៅសេចក្តីស្ងប់បើយើងបដោតទៅលើតែលុយតែម្យ៉ាងយើងមានបាបហើយយើងនឹងស្លាប់ដោយសារលុយយើងនឹងកើតចំនួនដោយសារលុយបើយើងបដោតទៅលើអំពើល្អថាមិនវាស់ដោយលុយអានឹងត្រូវអានឹងឲ្យចាំថាអំពើល្អមិនមែនវាស់ដោយលុយទេប៉ុន្តែលុយក៏ជាផលមួយនៃសេចក្តីល្អដែរមានពេលខ្លះយើងធ្វើល្អសេចក្តីល្អទៅការរកស៊ីចេះតែកើតជាផលកើតជាចម្រុងកើតជាចម្រើនទៅណាមានគេជួយមានគេទំនុកបម្រុងទៅណាមានគេស្រឡាញ់រាប់អានអានឹងជាផលនៃអំពើល្អប៉ុន្តែបើយើងនិយាយថាឲ្យតែបានលុយគឺជាលទ្ធផលនៃអំពើល្អមិនមែនទេមនុស្សខ្មែរយើងមួយចំនួនក៏យល់ច្រឡំអញ្ចឹងបានជាមនុស្សទៅប្រព្រឹត្តអំពើអាក្រក់ណាស់ធ្វើល្អបានល្អធ្វើអាក្រក់បានលុយត្រូវមែនទេបើយើងយកអានឹងទៅវាស់គឺវាត្រូវធ្វើអាក្រក់គឺបានលុយហើយអញ្ចឹងអាកន្លែងនេះសរុបសេចក្តីមកវិញតើហ៊ុនសែនចាប់ជនស្លូតត្រង់ដាក់គុកប្រព្រឹត្តអំពើបាបកម្មទល់សពថ្ងៃគាត់នឹងទទួលកម្មដែរឬទេនឹងទទួលតាមបែប3យ៉ាងទី1គឺនឹងហុចទៅកូនចៅគាត់ចំនួនក្រោយបងប្អូនចាំមើលបងហុចទៅកូនចៅគាត់ចំនួនក្រោយអ្នកដែលនៅវីដេអូសូនតារានឹងទៅជាប្រវត្តិសាស្ត្រហើយកូនចៅគាត់នឹងមានគេចាប់ដាក់គុកច្បាស់ពួកហ្នឹងកម្មផលពុទ្ធសាសនាត្រូវតែមានទី2គឺហេតុអីបានជាអញ្ចឹងស្ថានភាពពិភពលោកអាចប្រែប្រួលហ៊ុនសែនបច្ចុប្បន្នគាត់គេងចំណេញពីអន្តរជាតិគាត់គេងចំណេញពីស្ថានភាពពិភពលោកទីដោយសារស្ថានភាពពិភពលោកលងឹតលោះកកសង្គ្រាមបានគាត់ប្រព្រឹត្តអំពើអាក្រក់មនុស្សអចារ្យកម្មទី3ទ្រឹស្ដីកម្មផលកម្មគឺកណាវាហុចផលឲ្យមើលមិនឃើញទុកមិនបានមិនអាចការពារដោយអង្គរៈมันអាចការពារដោយគ្រាប់มันអាចការពារដោយអ្វីទេពេលដែលវាឲ្យផលគឺវាឲ្យផលអ្វីដែលហ៊ុនសែនសាងហ៊ុនសែននឹងទទួលផលដោយវិធីណាមានតែព្រះជាម្ចាស់និយាយអ្នកជឿសាសនាគេថាមានតែព្រះជាម្ចាស់ឬក៏មានតែកម្មខ្លួនវាទេដែលវាឲ្យផលកុំយកអាណាមកទុកមិនបានទេហ៊ុនសែននឹងទទួលផលព្រៃចំណិត Share Video នេះទៅកាន់ព្រៃចំណិតដទៃទៀតឈានសុខខាងទូរទស្សន៍ Stone Dara Maxim Stock ស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ប្រធានបទទី2ខ្ញុំបន្ថែមរិទ្ធិរិសំកាលពីម្សិលមិញព្រោះអានឹងវានិយាយបន្តគ្នាជាប់ពេកដាក់វាទៅធៀបប្រធានបទទី2បន្ថែមបន្តិចហេតុអ្វីបានជាមនុស្សអាស្រូវច្រើនតែនៅជុំវិញខ្លួនហ៊ុនម៉ាណែតចម្លើយខ្លីបងប្អូនឆ្លើយតាមបែបទស្សនវិជ្ជាឆ្លើយតាមបែបវិជ្ជាសាស្ត្រវណ្ណិមាណែនេះគឺថាមនុស្សអាក្រក់វិស្រូបយកមនុស្សអាក្រក់សន្តានមនុស្សបែបណាវិស្រូបយកសន្តានមនុស្សបែបណាអានឹងក៏សច្ចធម៌ដែរណាព្រោះសច្ចធម៌គឺវាស្រូបមនុស្សប្រភេទណាគឺវាតោងទៅនឹងមនុស្សប្រភេទទី1ជាចម្លើយបញ្ជាក់ថាមូលហេតុដែលមនុស្សអាស្រូវច្រើនតែនៅជុំវិញហ៊ុនម៉ាណែតដោយសារតែហ៊ុនម៉ាណែតមិនមែនជាមនុស្សល្អបើគាត់ជាមនុស្សល្អមនុស្សអាស្រូវសម្ដៅលើមនុស្សអាក្រក់មិនអាចនៅជាមួយគាត់បានទេហេតុមិនហ៊ុនម៉ាណែតមិនល្អទទួលផលពីអូវតែប៉ុន្តែហ៊ុនម៉ាណែតក៏មានអានឹងចាប់បានទទួលផលមកនេះហ៊ុនម៉ាណែតក៏មានអីទៅបាទប៉ុន្តែមនុស្សចាប់ផ្ដើមបច្ចុប្បន្នពិភពលោកបដោតទៅលើហ៊ុនម៉ាណែតស្អីអានឹងគឺស្ដីកម្មផលឃើញថាអ្វីដែលសូនតារានិយាយត្រូវបដាត្រូវគឺមានតែមិនមែនមានសូនតារានិយាយត្រូវទេខ្ញុំ
បើកបង្ហាញឲ្យបងប្អូនមើលឃើញត្រូវថាកម្មផលវាមានពិតមែនបើតែបងប្អូនមើលឃើញតែមិនឃើញណាហ៊ុនម៉ាណែតក៏មានបានប្រព្រឹត្តតែខុសប៉ុណ្ណាហ៊ុនម៉ាណែតក៏មានបានទៅធ្វើស្អីដូចហ៊ុនសែនពសាងរាប់40ឆ្នាំទេអត់មានប្រៀបធៀបទៅនឹងហ៊ុនសែនអត់ទេប៉ុន្តែបច្ចុប្បន្នមានមនុស្សខ្លះណាទៅស្អប់ហ៊ុនម៉ាណែតស្មើហ៊ុនសែនបាទស្អីធ្លាក់ចាប់ដើមចាប់ដើមហុចប៉ុន្តែនេះខ្ញុំនិយាយនឹងនៅពេលនេះស្ថានភាពពិភពលោកទៅថ្ងៃណាមួយហុចទៅកូនហុចទៅចៅកិច្ចមិនផុតទេនៅនេះបើយោងតាមទ្រឹស្ដីពុទ្ធសាសនាហ៊ុនសែនចាប់ជនក្រត្រាំដាក់គុកគេនឹងចាប់ហ៊ុនសែនដាក់គុកគាត់ថាអាចមិនមែនជាហ៊ុនសែនទេអាចជាចៅរបស់គាត់បងប្អូនយ៉ាងម៉េចចឹងវាគឺវាតែយ៉ាងចឹងគ្មានណាអាចទុកកម្មផលបានទេខ្ញុំមានចំណឿនេះឥឡូវខ្ញុំបដោតតែទៅរឿងនឹងជាទ្រឹស្ដីខ្លីមួយមនុស្សប្រភេទណាវាទៅតោមនុស្សប្រភេទណាប៉ុន្តែបើយើងនិយាយអានឹងវាទូទៅពេកប៉ុន្តែបើយើងនិយាយទ្រឹស្ដីចិត្តស្ដែងយើងត្រូវសួរថាជនណាជាមនុស្សអាស្រូវមនុស្សអាស្រូវឧទាហរណ៍ដូចជាយើងឃើញច្បាស់ហើយប៉ុន្តែគាត់ចាត់វិធានការខ្ញុំគ្រប់ត្រួតហើយទោះក្នុងវិធីណាក៏ដោយខ្លះគេថាគាត់ធ្វើសម្ដែងរបស់ខ្ញុំអត់ថាសម្ដែងទេឲ្យតែគាត់ចាត់វិធានការគឺខ្ញុំគ្រប់ត្រួតដូចជាលេងចាណាលេងចាណាមិនអះអាងថាជាគ្នារបស់ហ៊ុនសែនទី1ហើយតែបានទៅជុំវិញទៅនៅជុំវិញខ្លួនណែហ៊ុនម៉ាណែតហ៊ុនម៉ាណែតទំដោះតាទំដោះចេញតាទី2 CICសិយស៊ីសិតមនុស្សដែលជុំវិញខ្លួនហ៊ុនម៉ាណែតហើយតែបានជាពួកអាស្រូវ CIC គឺសិតតែជាមណ្ឌលអ្នកប្រាជ្ញជោគជ័យឃើញទៅនៅជុំវិញខ្លួនហ៊ុនម៉ាណែតហើយតែពួកនឹងទៅមួយទៀតថ្មីនេះទៅប្រៀបកោប្រៀបកោមានរឿងអាស្រូវគេចាត់ទុកជាអាស្រូវដែរទោះជាគាត់ស្អាតស្អំក៏ដោយបើគាត់ណាខ្ញុំនិយាយប៉ុណ្ណេះបើរឿងធម្មតាដាក់ពាក្យបណ្ដឹងទៅយើងដាក់ក្រោយគេ100អ្នកតម្រាំតែដល់យើងគឺយ៉ាងហោចក៏3ខែដែរមានពេលខ្លះយុវជនប្រជាជនដាក់ពាក្យបណ្ដឹងទៅតុលាការដាក់មួយឆ្នាំហើយមិនដែលឃើញតុលាការហៅផងអត់ដោះស្រាយពាក្យបណ្ដឹងមកភ្លេចបាត់ប៉ុន្តែស្រាប់តែពាក្យបណ្ដឹងព្រៀបតលដាក់ព្រឹកហ្នឹងល្ងាចឡើងចាប់អានឹងតែខ្ញុំនៅតែនិយាយដដែលយុត្តិធម៌ត្រូវតែមានណាបងប្អូនណាហើយសួរថាគេបានសុំទោសគេបានសារភាពក្នុងគុកហើយអូយបងប្អូនទៅចាប់មនុស្សដាក់គុកធ្វើទរណកម្មផ្លូវកាយផ្លូវចិត្តមនុស្សវេទនារស់ដោយលំបាកណាស់តែមិនដឹងណាដែលមិនសុំទោសបងប្អូនមានតែឃើញគុកទូស្លែងកាំងកិច្ចអ៊ីវអ្នកទូកណាដែលមិនសារភាពរបបហ៊ុនសែនអ្នកណាដែលមិនសារភាពបងប្អូនមែនទេហើយឥឡូវនេះគេមានអាទីវីចងកំហឹងឬក៏ទីវីចងចាំមិនពីដើមគេប្រាច់ចងកំហឹងអាទីវីចងចាំហ្នឹងគឺស្អប់របបប្រឡាយពូជសាសន៍ប៉ុន្តែខ្លួនឯងដើរគំរូតាមគឺចាប់មនុស្សដាក់គុកទៅចាប់មនុស្សដាក់គុកដូចកាំងកិច្ចអ៊ីវហ្នឹងហើយទៅយកអាសម្ដីមនុស្សភ័យខ្លាចតក់ស្លុតដែលខ្លួនឯងចងខ្សែហ្នឹងយកមកធ្វើជាការប៉ិតមនុស្សដែលស្ថិតនៅក្នុងស្ថានភាពជាប់ខ្នោះណាវេទនាក្រោមកណ្ដាប់ដៃអ្នកឯងចង់ធ្វើអីគេបានចង់យកជីវិតគេចង់យកសេរីភាពគេសម្ដីនឹងឆ្លោយនឹងក៏អត់មានន័យដែរអញ្ចឹងយើងមើលមកទៀតទៅរ៉ាប់ពីផងទោះជាគាត់ស្អាតស្អំក៏ដោយតែរឿងមួយដែលប្តឹងប្រឹកចាក់ល្ងាចជារឿងគួរឲ្យសង្ស័យមានន័យថាបបិតមាត់ខ្លាចទុកយូរទៅមនុស្សនឹងវានិយាយច្រើនទៅវាបែកគ្នាអញ្ចឹងបបិតមាត់បញ្ចប់រឿងបបិតស្ថានភាពណា CIC ស្ងាត់យករឿងលេងចាណាមកផុសរំលឹកដើម្បីបង្ក្រប់រឿង CIC CIC មិនដឹងទៅដល់ណាបច្ចុប្បន្នអត់មានណាដឹងទេណាបិសាយអត់មិនហើយតែខ្ញុំនៅតែនិយាយរឿងថាអញ្ចឹងអាហ្នឹងនៅមានមនុស្សជាច្រើនទៀតខ្ញុំនិយាយរឿងច្បាស់ច្បាស់ដែលមនុស្សស្គាល់មានមនុស្សអាស្រូវជាច្រើនដែលនៅជុំវិញហ្នឹងមែនប៉ុន្តែឬខ្ញុំលើកតែករណីម្នាក់លេងចាណាខ្ញុំលើកតែករណីនៃព្រៀបផលខ្ញុំលើកតែករណី CIC ដែលមានប្លុកអ្នកប្រាជ្ញជោគជ័យជាច្រើនហ្នឹងណាយើងសួរថាហេតុអ្វីយើងលើកមួយទៀតដូចជាអ្នកចោះចូលខ្លះក៏មានរឿងអាស្រូវដែរក៏នៅជុំវិញហ្នឹងដែរបងប្អូនណាមានណែរឿងរឹកប៉ិតគាត់ជាមិត្តភក្តិល្អទេអត់អីទេខ្ញុំគាត់ខ្ញុំនិយាយរឹកប៉ិតទេណាខ្ញុំ
ខ្ញុំមានតែតេដៀលគាត់ទេគាត់រឿងនេះវាប៉ិតគេកើតមកយើងត្រូវតែហ៊ានព័ត៌មានគាត់គេទៅទៅនិយាយនៅអាមេរិកមានអតីតណេះសមាជិកគណៈបកប្រឆាំងមួយរូបគាត់ចាប់រំលោភកូនបង្កើតខ្លួនឯងត្រូវតឡាការផ្ដំទីតុះតឡាការអាមេរិកហើយដោយសារតែគេឃើញគាត់មានគុណសម្បត្តិណេះចូលរួមប្រឆាំងនឹងជនផ្ដាច់ការគាត់គូណាស់តែដឹងគុណខ្មែរនៅសហរដ្ឋអាមេរិកជាពិសេសនៅរដ្ឋលូវែលនឹងណាជាពិសេសនៅទីក្រុងលូវែលណាដែលបានជួយគាត់សរសេរស្នាមមេដៃចុះហត្ថលេខាដាក់ទៅតុលាការធានាថាគាត់ជាមនុស្សល្អស្អាតស្អំរឹងប៉ិតណាបងរឹងប៉ិតណាអ្វីដែលសូនតារានិយាយបើខុសអន្តះបាញ់មកបើខុសប្រាក់យន្តហោះគាត់សមណាស់តែអរគុណខ្មែរយើងសួរថាគណៈបព្វជិជនកាន់តែជួយគាត់តើគេបានឲ្យគាត់ងាប់ទៅតើពួកគាត់ប្រឆាំងជាមួយនឹងគណៈបព្វជិជនគណៈបព្វប្រឆាំងនៅក្រុងលូវែលខ្មែររាប់ពាន់រាប់រយនាក់ប្រមូលស្នាមមេដៃចំទៅដាក់ទៅតុលាការបញ្ជាក់ថាគាត់នឹងស្អាតស្អំគាត់អាចបានចាប់រំលោភកូនស្រីបង្កើតខ្លួនឯងទេបងប្អូនមែនទេរហូតដោយសារតែមានអ្នកធានាដោយសារតែមានរឿងគ្រួសារកូនមិនចង់ដេញដោលេងទៅនាំឲ្យតុលាការនឹងកាត់ទោសគាត់ជាប់ពុកនៅកងជើងរយៈពេលខ្លីក្រោយមកទៀតរឿងនឹងត្រូវតុលាការកាត់ទោសបញ្ចប់ដោយសារតែខ្មែរដែលស្អប់របបផ្ដាច់ការនឹងជួយគាត់ទើបធ្វើឲ្យគាត់រួចទោសពេលដែលគាត់រួចទោសគាត់សុភ័ក្រសុំតអគុណចុះចូលជាមួយហ៊ុនសែនទៅនៅជុំវិញហ៊ុនម៉ាណែតដែរហ៊ុនម៉ាណែតទៅដល់អាមេរិកនេះទៅអើកកលឹងទៅនឹងដែរបងប្អូនណាអានឹងគឺយើងត្រូវជឿលើកម្មផលទៅជឿសូនតារាទៅអត់រួចទេបងប្អូនខ្ញុំមិនអាចទេសុកចិត្តងក់ខ្ញុំអត់ធ្វើរឿងអគុណធម៌ណាខ្ញុំដឹងគុណបងប្អូនខ្មែរយើងទាំងអស់នៅទីណាក៏ដោយដែលផ្ដល់ទីជំរកឲ្យសូនតារាគាត់ថាខ្ញុំមិននិយាយទោះជុំខ្ញុំជ្រកខ្ញុំគេងបានមួយថ្ងៃខ្ញុំទៅហូបបាយបានតែពេលក៏ដោយក្នុងចិត្តខ្ញុំអរគុណបងប្អូនទាំងអស់ហើយគ្មានថ្ងៃក្បត់បងប្អូនទេបងប្អូនរឿងរឹងប៉ិតណាអញ្ចឹងអានោះក៏ចាត់ទុកជារឿងអាស្រឹងតែសួរថាហេតុអីបានជាទៅដល់គណៈប្រជាជនគេហ៊ុនសែនតែងតាំងទៅជួបហ៊ុនសែនជាវរៈបរោះបងប្អូនយើងមើលទៅដូចលោកសំភសីគាត់លើកឡើងចឹងពួកចិនអកតកម្មទាំងអស់ហ្នឹងចូលទៅអាតែគេដេញចាប់នៅស្រុកចិនហ្នឹងគេយកទៅមហាជីវិតមកដល់ហ៊ុនសែនខ្លាចអុកញ៉ានេះនេះអ្នកដែលមានរឿងអាស្រូវឬប៉ិតតឡាការកាត់ទោសហ្នឹងនៅក្រុងលូវែលចាប់រំលោភកូនបង្កើតខ្លួនឯងបានខ្មែរដែលឆ្លាញ់គ្រប់គ្រងគាត់ដោយសារតែគាត់នឹងជាគណៈបកប្រឆាំងទេបើគាត់ជាគណៈបកប្រជាជននឹងបងប្អូនមានអ្នកជួយទេដេកគុកបានហើយបច្ចុប្បន្ននៅទីហោរគាត់គណៈបកប្រជាជនតាំងពីដើមមកណាឥឡូវកំពុងដេកគុកនៅអាមេរិកណាអត់មានថ្មីណាគេទៅផ្ដិតមេដៃដើម្បីធានាថាគាត់ជាមនុស្សល្អទេណាគាត់ត្រូវតែដឹងគុណបងប្អូនគុណនឹងធំណាស់គុណនឹងធំណាស់មិនគួរណាយើងទៅណារួចខ្លួនទៅចូលគណៈបកប្រជាជនហើយមកខំបងប្អូនខ្លួនឯងតែខ្ញុំថាអ្នកណាដែលចូលទៅគណៈបកប្រជាជនដោយសារគុណសម្បត្តិនៃគណៈបកប្រឆាំងហើយមកខំបងប្អូនខ្លួនឯងត្រូវចងកសម្រាប់ខ្លួនទៅហើយឥឡូវនេះនៅជុំវិញខ្លួនទៅនឹងឯងហេតុអីចម្លើយមានខ្លីដូចខ្ញុំបានលើកតម្បាញ់មិញនឹងគឺមនុស្សប្រភេទណាវាស្រូបយកមនុស្សប្រភេទហ្នឹងដោយសារគុណមិនដាច់ជាមនុស្សប្រភេទហ្នឹងដែរឥឡូវយើងត្រឡប់ទៅមួយទៀតបើយើងនិយាយ3ចំណុចលក្ខណៈវិជ្ជាសាស្ត្រចុះទីអូនសួរថាហេតុអីបានជាមនុស្សអាស្រូវទៅតោងហ៊ុនម៉ាណែតទី1ពីព្រោះពួកអាស្រូវដែលរកស៊ីខុសច្បាប់លុបលុនត្រូវការខ្នងអានោះយើងទៅនិយាយចឹងគេមិនអាចមកត្រូវជាមួយសូនតារាបានទេដើម្បីរកស៊ី
មានជាពិសេសអ្នកដែលមានដីអ្នកដែលរកស៊ីអចលនៈទ្រព្យដែលខាច់ត្រូវតែទៅតោងហ៊ុនសែនពេលដែលមានគ្រួសារហ៊ុនជាគ្នាជាខ្នងហើយមុខរបររកស៊ីដីមុខរបរទ្រព្យសម្បត្តិដែលខ្លួនបាននៅក្នុងប្រទេសកម្ពុជានឹងរឹងមាំហើយអញ្ចឹងពួកនឹងវាមានអ្នកខ្លះល្អអ្នកខ្លះអាក្រក់អាក្រក់នឹងវាមានច្រើនពីព្រោះមនុស្សដែលរកស៊ីនេះលោភលន់មនុស្សដែលរកស៊ីលក់ចង់មានលះស្មើនឹងមានគេមិនបែងចំនួនល្អទេអញ្ចឹងដើម្បីធ្វើនឹងទៅអាចទៅធ្វើចឹងប្រទេសបានទូទាំងប្រទេសកសាងអាជីវកម្មនៃការពីអាជីវកម្មរបស់ខ្លួនឯងបានទៅធ្វើវិញត្រូវយកហ៊ុនជាខ្នងដូច្នេះបានជាពួកនឹងហ៊ុនម៉ាណែតហ៊ុនពួតទៅដល់ពួកនឹងឧទាហរណ៍ដែលខ្ញុំនិយាយមើលប្រៀបកលមែននេះក៏គាត់មានអចលនៈត្រប់ក្រុមហ៊ុនគាត់ខិតខំកសាងទុនធានមនុស្សបណ្ដោះភាពស្អាតស្អំជិត20ឆ្នាំប្រឆាំងនៅអំពើពុករលួយទីបំផុតទៅជាទីសឹកកបំរើអំពើពុករលួយនឹងជនពុករលួយអានឹងដោយសារអីនេះដូចខ្ញុំនិយាយបានមិញទេបើកណាលុបលំរកស៊ីហើយណាទូល្អដល់អាក្រក់ក៏ដោយគឺដាច់ខាត់មិនអាចយកគណៈបកប្រឆាំងឬក៏មិនអាចនៅឯករាជ្យអីទេគឺត្រូវតែយកអ្នកណាដែលខ្លាំងធ្វើជាខ្នងមួយណាទីពីរគឺគោលនយោបាយបង្ក្រាបគណៈបកប្រឆាំងដើម្បីបង្ក្រាបគណៈបកប្រឆាំងបានគឺត្រូវតែបង្កើតតំណែងនិងផ្ដល់នៅមែននេះលៀបសក្ការៈដើម្បីអូសទាញមនុស្សដល់ទៅពេលអញ្ចឹងទៅមនុស្សដូចខ្ញុំនិយាយបាញ់មិញអញ្ចឹងមួយចំនួនដែលអាក្រក់អ្នកខ្លះក៏គេល្អដែរយើងមិនយើងនិយាយពីពាក្យមួយចំនួនត្រូវថាទាំងអស់អត់បានទេដូចជានៅលូវែលហ្នឹងគាត់ត្រូវតឡាការកាត់ទោសពីបទចាប់រំលោភកូនស្រីបង្កើតខ្លួនឯងប្រពន្ធបោះបង់ចោលបានសហគមន៍ខ្មែរគណៈបកប្រឆាំងជួយគាត់បើគាត់គណៈបកប្រជាជនជាប់គុកបាត់ហើយគេជួយទេមែនទេហើយគាត់ទៅគាត់មិនអាចរស់នៅបានទេគឺពេលណាដែលមនុស្សបានប្រព្រឹត្តអាក្រក់ជោគជាំទៅគឺរត់ទៅរកអាក្រក់ទៅនៅក្បែរហ៊ុនម៉ាណែតហ៊ុនសែនដល់តែពេលអញ្ចឹងវាធ្វើឲ្យមនុស្សនឹងអាក្រក់អាក្រក់វាបដោតទៅដោយសារតែគោលនយោបាយចង់កំទេចឬក៏គោលនយោបាយចង់បំបែកបំបាក់ហើយបង្កើតលៀបសការៈមួយដើម្បីទាញមនុស្សទៅបំផ្លាញនៃគណៈបកប្រឆាំងការពារអំណាចខ្លួនឯងចំណុចទី3សំខាន់លុយនិងការត្រួតត្រាលុយតែនឹងនិយាយតែរឿងលុយប្រធានបទការកំពុងធំសេងលីងលីងហ៊ីលុយនិងត្រួតត្រាដូចដែលខ្ញុំថាចឹងពួកអ្នកមានទាំងអស់នៅក្នុងប្រទេសកម្ពុជាអ្នកដែលមានសមត្ថភាពរកស៊ីជាស្អប់របស់ហ៊ុនណាស់ពីព្រោះគេចង់ដូចនៅថៃឬនៅអាមេរិកទាំងអ្នកណាកាន់អំណាចក៏នៅតែជាមហាសេដ្ឋីដែរនៅប្រទេសកម្ពុជាណាអ្នកមានទាំងអស់បើហ៊ុនសែនឲ្យងាប់ងាប់ហ៊ុនសែនឲ្យរស់រស់មនុស្សគេអត់ចូលចិត្តចឹងទេអ្នកខ្លះដែលប្រព្រឹត្តអំពើអាក្រក់គឺចូលចិត្តចឹងគឺបានខ្នងជាហ៊ុនសែនបានខ្នងជាហ៊ុនម៉ាណែតបានខ្នងជាហ៊ុនល្អនេះព្រោះអ្នកខ្លះគេកើតមកជំនាញគេចំណូលខាងរកស៊ីសួងជ្រៀតគេចង់ធ្វើជាក្តីសបិនមហាសេដ្ឋីក្នុងប្រទេសកម្ពុជាគេចង់ឲ្យប្រទេសកាត់គេស្អប់របស់ខ្លួនគេចង់ធ្វើដូចជានៅថៃគេចង់ដូចធ្វើនៅអាមេរិកដូចជប៉ុនហ្នឹងមានតែម៉េចមានថាចុះអាណាប្រទេសនេះទៅប្រទេសអាណាដឹកនាំប្រទេសគេក៏ជាមហាសេដ្ឋីដែរគេអត់ពាក់ព័ន្ធនឹងនយោបាយទេនៅស្រុកខ្មែរមានពួកអ្នកចិត្តមានប៉ុន្តែសួរថាពួកអ្នកទាំងអស់ហ្នឹងហេតុអីហ៊ុនសែនត្រូវតែចងដើម្បីត្រួតត្រាខ្លាចហេរញ្ញវត្ថុឬក៏ពួកទាំងអស់ហ្នឹងនេះស្អប់របបហ៊ុនសែនពួកអ្នកមានស្អប់របបហ៊ុនសែនអ្នកខ្លះអ្នកមានសុចរិតស្អប់របបហ៊ុនសែនបើកម្ពុជាមានសេរីភាពពិតប្រាកដនៅក្នុងគណៈបកប្រឆាំងពួកអង្គការទៅឈរតំណែងនេះមិនតិចណាមកនេះទីច្រឡំចូលតារាយាយលីងបើកម្ពុជាមិនមែនជារបបប៉ុលពតតបិទខាំងអាណាចិញ្ចពីគណៈបកជាជនសម្បត្តិចៅមានសេរីភាពបបោ
មានគណៈបកប្រឆាំងដំណើរការនៅក្នុងប្រទេសកម្ពុជាដោយនៅថៃហ្នឹងបងនៅក្នុងគណៈបកប្រឆាំងសិទ្ធិពួកមហាសថាទៅចូលដំណើរការបងប្អូនមិនជឿសូនតារាតាមើលបច្ចុប្បន្នពួកដំណើរពួកអ្នកមានមួយចំនួនខ្ញុំនិយាយពួកអ្នកមានសិទ្ធិចរិតហ្នឹងពួកអ្នកមានបានហ្នឹងដែលទៅទៅចូលសមាគមអុកញ៉ាទៅតោងហ៊ុនសែនព្រោះការពារជីវិតទេបើកម្ពុជាមានសេរីភាពមានលទ្ធិប្រជាធិបតេយ្យបោបោពិតប្រាកដគណៈបកប្រឆាំងសុទ្ធតែពួកអ្នកមានទៅឈរដំណើរព្រៃច្បិច Share វីដេអូនេះទៅកាន់ព្រៃច្បិចដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតបើយើងចូលទៅដល់របៀបរាក់ចុងក្រោយសំងួរចម្លើយនិងបញ្ហាផ្សេងៗផ្សេងបន្តិចចុះកម្មផលបងប្អូនសរុបមកហើយចូលផ្សេងផ្សេងចុះត្រូវតែជឿព្រោះកម្មផលនៅក្នុងទស្សនវិជ្ជាណាមិនមែនជាជំនឿជាការពិតជាសច្ចធម៌កម្មផលជាសច្ចធម៌អ្វីដែលសម្ដេចអគ្គមហាសេនាបតីជួហ៊ុនសែនបានសាងមិនរួចខ្លួនទេគ្មាននរណាអាចធ្វើឲ្យសម្ដេចបានទេប៉ុន្តែកម្មផលកម្មផលដូចខ្ញុំនិយាយមិនអញ្ចឹងរឿងពុទ្ធសាសនាមានរឿងក្អែកមួយហោះចូលទៅក្នុងតំភ្លើងណាអាមេតបិណ្ណណានៃមកវាមិនដែលទៅដល់ក្នុងភ្លើងមកពីណា